밤일 때 아시아 쪽은 낮이에요. 잠자지 말고 아시아 쪽에다 전화를 하세요. 여기가 밤일 때 유럽은 밤이 아니에요. 니도는 잠자는 게 아니에요. 지금도 저는 잠을 안 자요. 저 때문이 아니고 여러분 때문에. 여러분 성공시키려고. 오늘 크게 뜨세요. 심장이 뛰잖아요. 목을 벌려라. 깃발을 세워라. 일어나 전 세계로 나가자. 대북 퍼포먼스와 깃발 행진 퍼포먼스를 통해 여러분의 마음이 힘차게 깨어나 웅장한 한 해가 되시기를 바랍니다. 익숙한 평범함을 거부하고 비범한 한 해를 만들어 나갑시다. 애터미 임직원과 리더 사업자가 한 팀을 이루어 해로 나아갑니다. 이것이 액츠 프로그램입니다. 제가 맨 앞장서서 나아가겠습니다. 우리의 무거운 몸을 의자에서 떨쳐 일어납시다. 중진기고 전구동보. 자,ដូច្នេះអស់លោកលោកស្រីនាងកញ្ញាចង់ជួបរូបលោកដោយផ្ទាល់អត់ដូច្នេះសូមចូលរួមជាមួយនឹងនាងខ្ញុំបន្តសំឡេងហោឲ្យបានខ្លាំងៗនិងស្ទើរតែដៃគឺសូមគោរពអញ្ជើញលោកស្ថាបនិកផាក់ហានគីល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 ចាសូមស្ទើរតែដៃខ្លាំងៗសាជាថ្មីទៀតផងដែរចា 좀을 냅소. 좀을 냅소. 예. 캄보디아 오랜만에 왔습니다. បាទជាយូរណាស់មកហើយដែលខ្ញុំបានមកប្រទេសកម្ពុជាម្ដងទៀត 예. 캄보디아는 저에게 특별한 애정이 있는 그런 나라입니다. ប្រទេសកម្ពុជាជាប្រទេសមួយដែលខ្ញុំមានសេចក្តីស្រឡាញ់ដក់ជាប់ក្នុងចិត្តជាងគេ 처음 캄보디아에 올 때 비즈니스를 위해서 온 것은 아니었습니다. ជាក់ស្ដែងការមកដល់ប្រទេសកម្ពុជាលើកដំបូងរបស់ខ្ញុំមិនមែនមកដើម្បីធ្វើជំនួញនោះទេ 제가 우리 미국 지사가 있는 시애틀에서 다라부스라고 하는 캄보디아 영사님을 거기서 만났었습니다. ជាក់ស្ដែងខ្ញុំបានជួបជាមួយនឹងអគ្គរដ្ឋទូតប្រទេសកម្ពុជាប្រចាំនៅសហរដ្ឋអាមេរិកគឺនៅរដ្ឋ Seattle ដែលលោកមានឈ្មោះថាដារ៉ាវុត 예, 그분이 저를 찾아와서 애터미가 캄보디아에 좀 들어갔으면 좋겠다고 부탁을 했습니다. គាត់បានប្រាប់មកខ្ញុំថាខ្ញុំចង់ឲ្យលោកយកក្រុមហ៊ុន Atomy ទៅបើកនៅក្នុងប្រទេសកម្ពុជា 예. 아니 왜 캄보디아에 애터미가 들어가기를 원하냐고 제가 물었었습니다. ខ្ញុំក៏បានសួរគាត់ថាហេតុអីបានលោកគិតថាគួរតែយក Atomy ទៅបើកនៅក្នុងប្រទេសកម្ពុជា 예. 그랬더니 그분은 어차피 캄보디아가 발전하면은 전 세계에서 많은 그런 유통회사들, 월마트라든가 이런 유통회사들이 들어갈 건데 애터미는 그런 월마트보다 좋고
좋은 제품을 싸게 팔면서 35%를 이 국민들에게 돌려주기 때문에 캄보디아에 많은 도움이 될 것 같다 이렇게 얘기를 했었습니다. គាត់ក៏បានមានប្រសាសន៍ថាដោយសារតែខ្ញុំសង្កេតឃើញថាបើសិនជាកម្ពុជាមានការរីកចម្រើនមិនខ្វះទេក្រុមហ៊ុនចែកចាយទំនិញប៉ុន្តែខ្ញុំឃើញថាអាតូមីគឺមានប្រព័ន្ធមួយចែកចាយទំនិញក្នុងតម្លៃទាបហើយផ្ដល់នៅ 35% នៃចំណូលទុកជាចំណូលរបស់អ្នកប្រើប្រាស់វិញ 그런데 그때는 애터미가 말레이시아, 싱가포르, 인도네시아 이런 주변에 인구도 더 많고 경제도 더 발전한 나라도 아직 안 들어가고 있을 때였습니다. នៅពេលនោះគឺអាតូមីមិនទាន់បានចូលទៅដល់ប្រទេសសិង្ហបុរីម៉ាឡេស៊ីឬឥណ្ឌូនេស៊ីដែលជាប្រទេសសម្បូរទៅដោយមនុស្សនិងប្រទេសដែលមានទីផ្សារធំនៅឡើយទេ 그래서 제가 그 따라부스 영사님에게 이 다른 나라 먼저 들어가고 나중에 들어가겠다고 이렇게 얘기를 했더니 그분의 얼굴이 매우 슬퍼졌습니다. ខ្ញុំក៏បានជម្រាបទៅលោកតារាវុធវិញថាចាំខ្ញុំបើកនៅប្រទេសជាច្រើនទៀតសិនចាំបើកប្រទេសកម្ពុជាតាមក្រោយពេលនោះលោកតារាវុធគាត់មានទឹកមុខក្រៀមមែនទែន 그래서 저는 그러면은 캄보디아에서 생산되는 제품을 애터미가 팔아주는 일부터 시작을 하겠다. 국제적인 경쟁력을 가지고 있는 제품이 무엇이냐고 이렇게 물었더니 쌀이라고 했습니다. ដល់ពេលនោះក៏ខ្ញុំបានសួរគាត់ថាអញ្ចឹងខ្ញុំនឹងបើកនៅគេហៅថាការលក់ទំនិញដែលជាផលិតផលរបស់កម្ពុជាតើផលិតផលអ្វីដែលជាផលិតផលល្អរបស់កម្ពុជា 예, 그런데 한국도 한국 농민들을 보호하기 위해서 쌀 수입은 거의 금지돼 있다시피 합니다. គាត់ក៏ឆ្លើយថាគឺជាអង្គរប៉ុន្តែដោយសារតែច្បាប់នាំអង្គរចូលប្រទេសកូរ៉េគឺនៅមានកម្រិតនៅឡើយ 예. 그랬더니 그때 다른 제품을 저한테 추천을 못했습니다. 지금은 간포 후추가 있었는데 그 다라부스 영사님은 그때 그 생각을 못하셨던 것 같아요. ឥឡូវហ្នឹងគឺអាតូមីមានការលក់ម្រេចកម្ពតនៅក្នុងអាតូមីក៏ពិតមែនការពីពេលនោះលោកតារាវុធគាត់អត់ដឹងថាកម្ពតម្រេចកម្ពតរបស់អាតូមីម្រេចកម្ពតរបស់កម្ពុជាហ្នឹងគឺល្អនោះទេ 예. 그래서 우선 그러면은 이 캄보디아를 돕는 일부터 시작을 하겠다. 그래서 학교와 병원을 세우는 일을 같이 하면 어떻겠냐고 이렇게 제안을 했었습니다. ដូច្នេះហើយខ្ញុំក៏បានលើកជាយោបល់មួយជូនទៅអគ្គរដ្ឋទូតតារាវុធថាខ្ញុំគួរតែចាប់ផ្ដើមជួយប្រទេសកម្ពុជាតាមរយៈការជួយទៅដល់សិស្សានុសិស្សនៅតាមសាលារៀន 그래서 제가 그 다라부스 영사님에게 당신이 캄보디아에 들어가서 학교 책임자가 된다고 하면은 내가 학교 세울 수 있는 돈을 후원을 하겠다고 이렇게 얘기를 했었습니다. ហើយខ្ញុំក៏ប្រាប់ថាលោកតារាវុធបើសិនជាលោកចូលទៅប្រទេសកម្ពុជាហើយគ្រប់គ្រងសាលាឲ្យខ្ញុំនឹងឧបត្ថម្ភនៅថវិកាដើម្បីបើកសាលាជូនប្រទេសកម្ពុជា 어떻든 그렇게 해서 저는 이 캄보디아에 처음 올 때 학교를 세우기 위한 목적으로 왔었습니다. នេះគឺជារឿងរ៉ាវមួយដែលខ្ញុំចង់ជម្រាបអ្នកទាំងអស់គ្នាថាការចូលមកដល់ប្រទេសកម្ពុជាលើកដំបូងរបស់ខ្ញុំគឺមកដើម្បីបង្កើតសាលារៀនតែប៉ុណ្ណោះ 예. 그런데 어떻든 학교를 세우고 후원하는 그런 돈을 보내는 것이 어려워서 일단은 캄보디아에 법인을 하나 세웠습니다. ប៉ុន្តែដោយសារតែការឧបត្ថម្ភជាសាច់ប្រាក់មកប្រទេសកម្ពុជាគឺមានការស្មុគស្មាញខ្ញុំក៏បើកជានិយាយថាសាខាអាតូមីកម្ពុជាកើតឡើងនៅពេលនោះផងដែរ 근데 그 법인은 애터미 비즈니스를 위한 법인이라기보다는 그냥 이렇게 학교를 후원하고 할 수 있는 그런 역할을 할 수 있는 그런 법인을 처음에 세운 것입니다. ការបើកសាខាអាតូមីកម្ពុជាក៏មិនមែនបើកដើម្បីធ្វើជំនួញយកចំណេញឯដែរគឺបើកដើម្បីយកទៅជួយទៅដល់គេហៅថាសង្គមកម្ពុជាវិញតាមរយៈការយើងមិនអាចយកសាច់ប្រាក់ទាំងដុំចូលមកបាននឹងឯង 그런데 그때 그 다라부스 영사님이 건강도 안 좋아지고 또 뭐 어떻게 해서 하여간 그때는 학교 세우는 일이 빨리 진척이 되지 않았습니다. ប៉ុន្តែដោយសារតែយើងមានបញ្ហាខ្លះកើតឡើងនៅក្នុងដំណាក់កាលពេលនោះគឺយើងមិនអាចបើកសាលាបានភ្លាមនៅពេលនោះឡើយ 그런데 그때 이 캄보디아에서는 몇몇 분들이 이미 애터미를 사업을 시작하고 있었습니다. ប៉ុន្តែជាចៃដន្យគឺមានសមាជិកអាតូមីមួយចំនួនដែលគាត់កំពុងតែរស់នៅប្រទេសកម្ពុជាផងដែរ
그분들이 저에게 이런 얘기를 했습니다. 캄보디아를 제일 잘 도와줄 수 있는 방법이 있는데 그거는 애터미 비즈니스를 오픈해 주는 거라고 했습니다. គាត់បានប្រាប់ខ្ញុំថាបើសិនជាលោកចង់ជួយអាតូមជួយដល់កម្ពុជាឲ្យបានទូលំទូលាយសូមលោកបើកសាខាអាតូមីឲ្យជាផ្លូវការនៅក្នុងប្រទេសកម្ពុជាផង 예. 그런데 그래서 이미 법인도 설립되어 있었기 때문에 컨테이너로 제품을 갖다 놓고 배송만 시작하면 되기 때문에 그럼 그렇게 하자고 해서 시작된 것이 애터미 캄보디아입니다. ដោយសារតែខ្ញុំធ្វើការបើកសាខារួចទៅហើយគ្រាន់តែធ្វើការនាំទំនិញចូលមកឲ្យធ្វើការចាយចាយនោះគឺជាការស្រេចទៅហើយពេលនោះហើយទើបខ្ញុំបានចាប់ផ្ដើមជាផ្លូវការនៅជំនួយអាតូមីនៅក្នុងប្រទេសកម្ពុជា 예. 저는 오늘처럼 이렇게 캄보디아 애터미아가 커지리라고 기대를 하지 않았습니다. ខ្ញុំមិនដែលរំពឹងថាអាតូមីកម្ពុជាមានការរីកចម្រើនមានមនុស្សច្រើនដូចថ្ងៃនេះទេ 그런데 오늘 여기에 이렇게 많은 분들이 오셨습니다. គឺថ្ងៃនេះគឺមានសមាជិកអាតូមីជាច្រើននៅក្នុងប្រទេសកម្ពុជា 예. 그리고 돈을 벌기 위해서 온 것은 아니었는데 캄보디아 애터미가 지금 적자를 내지 않고 있습니다. បាទអញ្ចឹងមានន័យថាខ្ញុំមិនមែនចង់បានចំណេញពីអាតូមីកម្ពុជាទេប៉ុន្តែសប្តាហ៍ថ្ងៃអាតូមីកម្ពុជាគឺមានការរីកចម្រើនជាប្រចាំផងដែរ 예. 저는 처음 캄보디아를 진출할 때 캄보디아에서 버는 돈은 다 다시 캄보디아에 재투자를 하겠다고 했습니다. កាលពីបើកអាតូមីកម្ពុជាលើកដំបូងបានខ្ញុំបានប្រកាសនៅលើឆាកថាសម្រាប់ចំណូលដែលបានពីផលចំណេញនៅក្នុងអាតូមីកម្ពុជាខ្ញុំនឹងប្រើប្រាស់ដើម្បីសង្គមជាតិកម្ពុជាវិញ 예. 물론 지금은 캄보디아에서 번 돈보다도 한국에서 가져와서 지금 의료 진료차를 운영을 하는 것이 캄보디아에서 버는 돈보다 훨씬 더 많이 들어가고 있습니다. ជាក់ស្ដែងគឺអ្វីដែលអាតូមីបានជួយមកដល់សង្គមជាតិកម្ពុជាមិនមែនជាថវិកាទាំងស្រុងដែលចេញពីអាតូមីកម្ពុជាទេគឺយើងបានយកលុយចំនួនជាច្រើនមកពីប្រទេសកូរ៉េដើម្បីឧបត្ថម្ភផ្នែកវិទ្យាសាស្ត្រចល័តរបស់អាតូមីផងដែរ 예. 전에 뭐 앰뷸런스도 한 20대 정도 보내고 청소차도 2대 정도 보내고 뭐 해군 병원에 발전기도 보내고 해봤지만은 지금 그것이 잘 운영되고 있는지는 제가 잘 확인할 방법이 없습니다. ហើយកាលពីមុនគឺយើងក៏ធ្លាប់បានឧបត្ថម្ភចំនួនឡានជារថយន្តសង្គ្រោះបន្ទាន់ចំនួន20គ្រឿងរថយន្តសម្អាតទីក្រុងចំនួន2គ្រឿងថែមទាំងផ្ដល់ជូនជាម៉ាស៊ីនភ្លើងទៅដល់ខាងក្រសួងមួយផងដែរប៉ុន្តែខ្ញុំមិនដឹងថាសប្តាហ៍ថ្ងៃនេះគឺបានប្រើប្រាស់ដោយល្អប្រសើរដែរឬទេនោះឡើយ 그런데 이번에 진료버스 운영되는 것을 어제 현장을 가봤는데 너무 훌륭하게 잘하고 있었습니다. ប៉ុន្តែលើកនេះដែលខ្ញុំបានឧបត្ថម្ភថវិកាដើម្បីជួយព្យាបាលប្រជាជននៅតាមតំបន់គឺតាមរយៈរថយន្តក្រុងព្យាបាលចល័តនេះគឺមានខ្ញុំបានសង្កេតឃើញកាលពីម្សិលមិញខ្ញុំទៅដល់ផ្ទាល់គឺមានការប្រព្រឹត្តទៅល្អប្រសើរមែនទែន 그 진료버스 안에는 엑스레이 촬영기가 있고 또 안경을 맞춰서 안경을 이렇게 무료로 제공해주고 또 자궁 경부암 검사도 할 수 있고 또 간단한 외과 수술도 할 수 있고 이런 실질적으로 여러 가지 장비를 갖추고 있는 그런 이동 진료 버스입니다. ហើយនៅលើរថយន្តក្រុងព្យាបាលចល័តរបស់អាតូមីដែលបានឧបត្ថម្ភដើម្បីជួយកម្ពុជានោះគឺយើងមានទាំងម៉ាស៊ីនថត X-ray ម៉ាស៊ីនថតមហារីកមាត់ស្បូនម៉ាស៊ីនថតដើម្បីវះកាត់វ៉ែនតាហើយក៏យើងមានគ្រែសម្រាប់ធ្វើការវះកាត់ខ្នាតតូចនៅលើរថយន្តក្រុងនោះផងដែរ 예. 어떻든 그 진료 버스는 40여 명이
40여 명의 의료인이 한 팀이 돼서 움직이면서 굉장히 잘 운영을 하고 있는 현장을 확인을 했습니다. ហើយខ្ញុំក៏បានមើលឡើងផ្ទាល់ដោយផ្ទាល់ភ្នែករបស់ខ្ញុំកាលពីម្សិលមិញហ្នឹងគឺមានចំនួនលោកគ្រូពេទ្យអ្នកគ្រូពេទ្យរហូតដល់40នាក់ដែលចូលរួមនៅក្នុងសកម្មភាពជួយព្យាបាលប្រជាជននៅតាមតំបន់នោះផងដែរ 예. 어제 제가 현장에서 혈액 검사기 그러니까 혈액을 분석해서 각종 질병을 찾아내는 그런 혈액 검사기가 첨단 검사기가 2대가 실려 있는데 그게 조금 더 있으면은 더 많은 분들의 혈액 검사를 해서 질병을 미리 찾아낼 수 있겠다고 그래서 제가 4대를 더 공급하는 걸로 그렇게 약속을 하고 왔습니다. កាលពីម្សិលមិញគឺខ្ញុំបានតែឃើញមានម៉ាស៊ីនសម្រាប់ពិនិត្យមើលឈាមដើម្បីតេស្តរោគមេរោគប៉ុន្តែដោយសារតែពិនិត្យឃើញថាការតេស្តហ្នឹងគឺវាមានការយឺតយ៉ាវដោយសារមានម៉ាស៊ីន2ដើម្បីពន្លឿនការតេស្តនោះខ្ញុំបានសន្យាថាឧបត្ថម្ភចំនួន4គ្រឿងទៀតសម្រាប់ការព្យាបាលនោះផងដែរ 그리고 이제 여기 도착해서 PMC 애터미 하스피탈 현판식도 했습니다. លើពីនេះទៅទៀតខ្ញុំបានចូលរួមក្នុងកម្មវិធីបើកស្លាកមន្ទីរពេទ្យ PMC Atomy គឺមន្ទីរពេទ្យព្រះយេស៊ូវ Atomy នៅសែនសុខកាលពីម្សិលមិញផងដែរ 예, 프롬펜 시내에 있는 병원입니다. គឺជាមន្ទីរពេទ្យមួយដែលស្ថិតនៅកណ្ដាលរាជធានីភ្នំពេញផងដែរ 예, 한국의 우수한 의료진들이 같이 협력을 할 것입니다. ហើយខ្ញុំនឹងធ្វើការសហការគ្នាជាមួយនឹងលោកគ្រូពេទ្យនិងអ្នកជំនាញផ្នែកវិទ្យាសាស្ត្រនៅប្រទេសកូរ៉េដើម្បីបើកមន្ទីរពេទ្យនេះឲ្យដំណើរការបានទៅប្រសើរផងដែរ 예, 제가 처음에 병원을 세우겠다고 했을 때 캄보디아에 있는 분이 병원을 세워도 일할 의사가 없어서 병원을 운영할 수가 없을 겁니다. 저에게 이렇게 얘기를 했었습니다. កាលពីខ្ញុំបានបើកគម្រោងដំបងថាខ្ញុំនឹងបង្កើតមន្ទីរពេទ្យនៅប្រទេសកម្ពុជាអ្នកដែលស្គាល់ខ្ញុំបានប្រាប់ខ្ញុំថាទោះបីបើកមន្ទីរពេទ្យបានល្អប៉ុណ្ណាក៏ដោយតែយើងខ្វះគ្រូពេទ្យក្នុងការបម្រើការនៅក្នុងមន្ទីរពេទ្យនោះ 예, PMC 애터미 하스피탈 앞에는 의과대학이 있습니다. 그 의과대학생들을 훈련하는 그런 병원 역할을 하게 될 것입니다. ហើយប៉ុន្តែដោយសារតែនៅក្នុងមុខមន្ទីរពេទ្យព្រះយេស៊ូវ Atomy នោះគឺយើងមានសាកលវិទ្យាល័យពេទ្យមួយដូច្នេះហើយខ្ញុំគិតថាសិស្សានុសិស្សនៅក្នុងសាកលវិទ្យាល័យពេទ្យនោះនឹងបម្រើការនៅក្នុងមន្ទីរពេទ្យរបស់ Atomy ជាក់ជាមិនខាន 예, 지금은 조그맣게 시작을 하지만은 앞으로 진료 과목을 점점점 늘려서 종합병원으로 발전되리라고 기대를 하고 있습니다. ហើយខ្ញុំមានការរំពឹងថាទោះបីជាចាប់ផ្ដើមមានទំហំតូចក៏ដោយប៉ុន្តែយើងនឹងចាប់ផ្ដើមពង្រីកបន្តិចម្ដងនឹងធ្វើឲ្យមន្ទីរពេទ្យមួយនេះក្លាយជាមន្ទីរពេទ្យពហុព្យាបាលខ្នាតធំមួយនៅក្នុងប្រទេសកម្ពុជាផងដែរ 예, 훌륭한 의사들을 길러내는 그런 의과대학으로도 발전할 수 있으리라고 기대를 하고 있습니다. ហើយក៏ខ្ញុំរំពឹងយ៉ាងមុតមមផងដែរថាតាមរយៈការគ្រប់គ្រងមន្ទីរពេទ្យនេះយើងនឹងអាចបង្កើតជាសាកលវិទ្យាល័យពេទ្យមួយដែលផ្ដល់នូវគុណភាពសម្រាប់សិស្សានុសិស្សគ្រប់គ្នាផងដែរ 예, 이런 일들의 시작은 제가 어렸을 때는 한국에서 미국의 선교사님들이 한국에 와서 병원 세우고 학교 세우고 교회 세우는 일들을 하셨습니다. បានជាខ្ញុំចាប់ផ្ដើមនៅក្នុងការធ្វើគម្រោងនេះឡើងដោយសារកាលពីខ្ញុំនៅពីក្មេងខ្ញុំមានជីវភាពលំបាកកូរ៉េនៅជួបការលំបាកច្រើនហ្នឹងគឺមានបេសកជនមកពីសហរដ្ឋអាមេរិកមកពីកាណាដាអូស្ត្រាលីបានបង្កើតជាមន្ទីរពេទ្យសាលារៀនក៏ដូចជាព្រះវិហារផងដែរ 제가 태어난 것은 한국 전쟁 끝나고 3년 후인 1956년도에 태어났는데 그때 한국은 지금의 캄보디아보다도 훨씬 더 가난한 나라였습니다. នៅពេលដែលខ្ញុំបានកើតនៅក្នុងប្រទេសកូរ៉េគឺខ្ញុំកើតនៅក្នុងឆ្នាំ1966 គឺជាឆ្នាំមួយដែលទើបតែសង្គ្រាមស៊ីវិលនៅកូរ៉េបញ្ចប់3ឆ្នាំនៅពេលនោះគឺសេដ្ឋកិច្ចរបស់កូរ៉េគឺបើគិតប្រៀបធៀបជាមួយនឹងកម្ពុជាបច្ចុប្បន្នគឺអន់មែនទែន 예.
우리는 전쟁 고아를 돌볼 수 있는 그런 여력도 없었는데 미국의 선교사님들이 오셔가지고 한국의 전쟁 고아들을 돌봐줬습니다. ហើយនៅពេលនោះគឺរដ្ឋាភិបាលកូរ៉េមិនមានសមត្ថភាពនៅក្នុងការជួយទៅដល់ក្មេងៗដែលគាត់ខ្លាចជាក្មេងកំព្រាដោយសារសង្គ្រាមនោះទេប៉ុន្តែដោយសារតែខាងបេសកជនអាមេរិកមកចូលមកដល់ប្រទេសកូរ៉េធ្វើការជួយទៅដល់សង្គមជាតិកូរ៉េទើបកូរ៉េមានថ្ងៃនេះ 예, 그 컴패션이라는 NGO 단체가 한국 전쟁 때문에 시작이 됐었고 지금은 이제 해외의 다른 나라에도 많은 어려운 아이들을 돕고 있습니다. បាទជាក់ស្ដែងគឺគម្រោងនៃអង្គការ Compassion ជាអង្គការមួយបានកើតឡើងដើម្បីជួយទៅដល់ក្មេងៗចាប់ពីសម័យសង្គ្រាមក្នុងប្រទេសកូរ៉េហើយសប្តាហ៍ថ្ងៃនេះអង្គការ Compassion ក៏បានកំពុងតែជួយកុមារទូទាំងពិភពលោកដែលកំពុងជួបការលំបាកផងដែរ 예, 지금 캄보디아에도 컴패션 이 컴패션 지부가 설립되기 위해서 준비되고 있는 것으로 알고 있습니다. ហើយខ្ញុំក៏បានដឹងផងដែរថាអង្គការ Compassion ក៏កំពុងតែរៀបចំការបើកអង្គការនៅក្នុងប្រទេសកម្ពុជានៅខាងមុខឆាប់ៗនេះផងដែរ 예, 어떻든 저는 가난한 한국이라는 나라에서 태어났지만은 이 성경을 가르치는 그 선교사님들이 병원과 학교와 교회를 세워서 저희 한국 사람들을 깨워서 지금은 세계적으로 부강한 나라가 만들 수 있게 될 수 있게 되었습니다. ជាក់ស្ដែងទោះបីជាខ្ញុំកើតនៅក្នុងប្រទេសកូរ៉េដែលមានភាពក្រីក្រក៏ដោយប៉ុន្តែដោយសារតែគុណនៃបេសកជនដែលគាត់បានចូលមកប្រទេសកូរ៉េដើម្បីជួយក៏ដូចជាបង្រៀនអំពីព្រះបន្ទូលនិងសេចក្តីស្រឡាញ់របស់ព្រះទើបធ្វើឲ្យប្រទេសកូរ៉េមានជាប់ចំណាត់ថ្នាក់នៅក្នុងទីផ្សារអន្តរជាតិផងដែរ 저는 한 국가의 정치 시스템은 매우 중요하다고 생각을 합니다. ខ្ញុំគិតថានៅក្នុងប្រទេសកូរ៉េគឺពាក់ព័ន្ធជាមួយនឹងប្រព័ន្ធគ្រប់គ្រងនយោបាយគឺសំខាន់មែនទែន 한국은 민주주의와 자유시장 경제를 받아들임으로 말미암아서 지금 매우 발전된 그런 나라가 되었습니다. បាទប្រទេសកូរ៉េគឺជាប្រទេសមួយដែលទទួលបានការរីកចម្រើនតាមរយៈការអភិវឌ្ឍផ្នែកសេដ្ឋកិច្ចក៏ដូចជាផ្នែកធនធានមនុស្សផងដែរ 예. 그런데 한국의 북쪽 노스코리아는 지금 전 세계에서 가장 가난한 나라 중에 하나인데 그 이유가 바로 공산 사회주의를 아직도 고집하면서 지금 너무 발전을 못하고 있는 그런 나라가 되었습니다. ដោយសារតែប្រទេសកូរ៉េខាងត្បូងគឺជាប្រទេសដែលប្រកាន់នៅរបបប្រជាធិបតេយ្យបាទប៉ុន្តែបើសិនជាយើងមើលទៅកូរ៉េខាងជើងគឺជាប្រទេសមួយដែលជាប់ចំណាត់ថ្នាក់ជាប្រទេសក្រីក្រទូទាំងពិភពលោកដោយសារគាត់នៅតែកាន់របបគេហៅថាកុម្មុយនីសនៅឡើយនឹងឯង 그래서 자유민주주의와 이 시장 경제는 지금까지 인류 정치사에서 찾아낸 가장 훌륭한 저는 정치 제도, 경제 제도라고 확신을 가지고 있습니다. ដូច្នេះហើយខ្ញុំជឿជាក់យ៉ាងមុតមមថាប្រព័ន្ធគ្រប់គ្រងនយោបាយបែបប្រជាធិបតេយ្យគឺជាប្រព័ន្ធគ្រប់គ្រងមួយដ៏ល្អប្រសើរដើម្បីប្រទេសមួយមានការរីកចម្រើនដោយប្រទេសកូរ៉េនឹងឯង 저는 이 캄보디아도 활발한 자유시장 경제와 정치적 발전을 통해서 선진국이 될 수 있다고 생각을 합니다. ហើយសប្តាហ៍ថ្ងៃកម្ពុជាក៏កំពុងតែអនុវត្តនៅប្រព័ន្ធប្រជាធិបតេយ្យនិងអនុវត្តនៅការអភិវឌ្ឍសេដ្ឋកិច្ចតាមរយៈរដ្ឋាភិបាលផងដែរដូច្នេះខ្ញុំជឿជាក់ថាកម្ពុជានឹងរីកចម្រើនដោយប្រទេសកូរ៉េជាក់ជាមិនខាន 예. 저는 거기에 교육이 매우 중요하다는 확신을 가지고 있습니다. ហើយនៅក្នុងនោះផងដែរគឺប្រព័ន្ធអប់រំគឺជារឿងសំខាន់ 예. 그래서 우리가 힘 닿는 대로 지금 뻔매꽃 초등학교 급식부터 시작을 해서 지금 한 학교라도 열심히 돕고 있습니다. បាទដូច្នេះហើយទោះបីជាយើងចាប់ផ្ដើមនៅក្នុងការជួយសាលាបឋមសិក្សាពេជ្រមកុដតូចមួយក៏ដោយប៉ុន្តែយើងខិតខំប្រឹងប្រែងនៅក្នុងការបន្តការជួយនោះឲ្យបានជាប្រចាំផងដែរដើម្បីឲ្យក្មេងៗទទួលបានឱកាសអប់រំដ៏ល្អប្រសើរ 예. 그 학교의 학생들을 후원을 했더니 그 마을이
많이 발전을 했다고 소식을 듣고 있습니다. ជាក់ស្ដែងគឺបន្ទាប់ពីអាតូមីបានចូលរួមក្នុងការជួយទៅដល់ក្មេងៗនៅសាលាពេជ្រមកុដគឺខ្ញុំទទួលបានរបាយការណ៍ថាសំបីតែសេដ្ឋកិច្ចគ្រួសាររបស់សិស្សសាលាទាំងអស់នោះក៏មានការកើនឡើងល្អប្រសើរផងដែរ 저는 예수님을 믿는 사람이고 성경을 보는 사람인데 성경에는 내 이웃을 내 몸같이 사랑하라고 기록이 되어 있습니다. ខ្ញុំគឺជាអ្នកកាន់សាសនាគ្រឹះហើយខ្ញុំជាអ្នកអាននៅព្រះបន្ទូលនៅក្នុងសិភៅគម្ពីរព្រះបន្ទូលដូច្នេះហើយព្រះបន្ទូលបានប្រាប់ខ្ញុំថាត្រូវតែស្រឡាញ់អ្នកនៅជុំវិញខ្លួនរបស់អ្នកឲ្យដូចស្រឡាញ់ខ្លួនឯង 성경에는 아담이라는 한 사람으로부터 시작해서 모든 인류가 퍼졌다고 기록이 되어 있습니다. 그렇기 때문에 우리는 다 한 혈통의 형제 자매들인 것입니다. នៅក្នុងព្រះគម្ពីរបានកំណត់ថាកាលពីដំបូងឡើងគឺមានឈ្មោះបុរសតែម្នាក់ឈ្មោះអាដាមតែប៉ុណ្ណោះគាត់គឺជាដូនតារបស់យើងហើយដូច្នេះហើយយើងទាំងអស់គ្នាគឺសុទ្ធតែជាប់បងប្អូនជាប់សាច់ជ្រាមគ្នាគ្រប់គ្នាផងដែរ 저는 이 캄보디아를 형제 국가라고 생각을 하고 있습니다. ដូច្នេះខ្ញុំតែងតែគិតថាខ្ញុំក៏ជាបងប្អូនមួយរូបរបស់ជនជាតិកម្ពុជាផងដែរ 더구나 한국도 한국 전쟁이라는 아픈 역사가 있었고 여기도 이 폴포트 정권에 의해서 우리 캄보디아 사람들이 고통을 당하는 그런 아픈 역사가 있습니다. 우리는 그래서 더 가깝게 느껴지는지도 모르겠습니다. បាទមួយទៀតគឺដោយសារតែនៅកូរ៉េគឺធ្លាប់មានសង្គ្រាមស៊ីវិលរីឯកម្ពុជាក៏មានសង្គ្រាមស៊ីវិលគឺសម័យប៉ុលពតដូច្នេះហើយធ្វើឲ្យខ្ញុំមានគំនិតថាយើងគឺមានប្រវត្តិសាស្ត្រក៏មានជីវិតដូចគ្នាមែនទែននៅក្នុងសេចក្តីនៅក្នុងប្រវត្តិសាស្ត្រនេះ 예, 지금 캄보디아는 전 세계에서 이 평균 연령이 가장 낮은 26.5세밖에 안 되는 전 세계에서 가장 젊은 나라 중에 하나입니다. ហើយប្រទេសកម្ពុជាគឺត្រូវបានគេកំណត់ថាជាប្រទេសមួយដែលសម្បូរទៅដោយអ្នកដែលមានវ័យក្មេងជាមធ្យមគឺអាយុ26ឆ្នាំ 그리고 최근 10여 년 동안 매년 7%씩 경제가 고도 성장하고 있는 희망이 넘치는 그런 나라입니다. ហើយគិតត្រឹម10ឆ្នាំជាងខាងក្រោយនេះគឺកម្ពុជាមានការរីកចម្រើនផ្នែកសេដ្ឋកិច្ចជាប្រចាំ 7% រៀងរាល់ឆ្នាំផងដែរ 저는 이 캄보디아가 동남아의 경제 허브가 될 수 있으리라고 기대를 하고 있습니다. ហើយខ្ញុំក៏រំពឹងផងដែរថាកម្ពុជានឹងក្លាយទៅជាបណ្ដាញមួយបណ្ដាញសេដ្ឋកិច្ចដ៏ធំមួយនៅក្នុងអាស៊ីអាគ្នេយ៍ផងដែរ 지금 이 캄보디아의 우리 리더들이 캄보디아에만 라인을 뻗치는 것이 아니고 아직 애터미가 진출하지 못하고 있는 이웃 나라들이 있습니다. 베트남도 있고 라오스도 옆에 있습니다. 그래서 여러분들이 라인을 그쪽으로 뻗어 나감으로 말미암아서 여기에는 정말 크게 성장할 수 있는 그런 리더들이 나오리라고 기대를 합니다. ហើយខ្ញុំជឿជាក់ផងដែរថាថ្នាក់ដឹកនាំរបស់អាតូមីកម្ពុជាទាំងអស់គឺមិនមែនមានដៃគូតែនៅក្នុងប្រទេសកម្ពុជានោះទេគឺនៅមានប្រទេសវៀតណាមប្រទេសឡាវដែលមិនទាន់បើកអាតូមីអ្នកទាំងអស់គ្នានឹងមានឱកាសពង្រីកដៃគូរបស់អ្នកទាំងអស់គ្នានៅប្រទេសទាំងនោះហើយនឹងក្លាយទៅជាជោគជ័យយ៉ាងពិតប្រាកដផងដែរ 저는 이 캄보디아 내에서 연간 매출액이 5천억 정도까지는 올라갈 수 있을 걸로 보고 있습니다. ហើយខ្ញុំជឿជាក់ថានៅក្នុងអាតូមីកម្ពុជានឹងការចំណូលរហូតទៅដល់50លាននៅក្នុងមួយឆ្នាំជាក់ជាមិនខាននៅថ្ងៃអនាគត 그리고 이 캄보디아 리더들의 해외 라인 베트남이라든가 이웃 나라들 라인에서 올라오는 매출까지 하면은 전체 1조 이상 갈 수 있을 것으로 그렇게 기대를 합니다. ហើយខ្ញុំក៏ជឿជាក់ផងដែរថានៅអាតូមីថ្នាក់ដឹកនាំអាតូមីកម្ពុជាក៏នឹងខ្លាយជាអ្នកដែលទទួលបានចំណូលក្នុងមួយឆ្នាំជាង$1 លានឡើងទៅផងដែរ 예. 캄보디아에서 애터미가 직접 판매 업계에서 1위를 해야 되는 것은 당연한 것입니다. ហើយវាជាការប៉ັດណាស់អាតូមីនឹងខ្លាយទៅជាក្រុមហ៊ុនចែកចាយបណ្ដាញនៅក្នុងប្រទេសកម្ពុជាលេខ1ផងដែរ
예. 그리고 여러분들이 1조 매출을 달성하게 되면은 그때 이미 여기에 있는 분들은 모두가 다 성공자의 반열에 올라와 있을 것입니다. ហើយនៅក្នុងពេលនោះហើយអ្នកទាំងអស់គ្នាដែលមានវត្តមាននៅទីនេះគឺសុទ្ធតែជាអ្នកជោគជ័យនៅក្នុងចំនួននេះគ្រប់គ្នាផងដែរ 예. 앞줄에 앉은 리더들 중에서는 임페리얼 마스터도 몇 명이 나올 것입니다. ខ្ញុំគិតថាប្រហែលជាអ្នកមានវត្តមាននៅខាងមុខនេះនឹងមាន Imperial Master ប៉ុន្មានរូបកើតឡើងនៅក្នុងកម្ពុជាជាក់ជាមិនខាន 크라운 마스터, 로얄 마스터들이 나올 것입니다. ហើយនឹងមាន Crown Master និង Royal Master កើតនៅក្នុង Atomy កម្ពុជាផងដែរ 내가 로얄 마스터, 크라운 마스터, 임페리얼 마스터가 되겠다는 분 손 한번 들어보세요. អ្នកដែលចង់ខ្លាចជា Crown Master Imperial Master សូមលើកដៃទាំងអស់គ្នាឡើងបាទ 와우, 예. 어건 이 캄보디아 사람들의 긍정적이고 이런 희망적인 이 마인드를 가지고 사업을 펼쳐나가면은 틀림없이 성공자들이 될 것입니다. ខ្ញុំជឿជាក់ថាបើសិនជាអ្នកទាំងអស់គ្នានៅតែបន្តគំនិតវិជ្ជមាននិងមនសិការវិជ្ជមានក្នុងការធ្វើជំនួញនោះអ្នកទាំងអស់គ្នានឹងជោគជ័យជាក់ជាមិនខាន 여러분 애터미는 많고 많은 네트워크 마케팅 회사 중에 하나가 아니고 네트워크 마케팅 회사 중에서는 유일한 회사입니다. បាទអ្នកទាំងអស់គ្នាខ្ញុំចង់ជម្រាបអ្នកទាំងអស់គ្នាថា Atomy មិនមែនជាក្រុមហ៊ុនមួយក្នុងចំណោមក្រុមហ៊ុនទីផ្សារបណ្ដាញទេគឺក្រុមហ៊ុនលំដាប់ទី1ក្នុងចំណោមក្រុមហ៊ុនចែកចាយទាំងអស់ 그래서 네트워크 마케팅의 역사를 새로 쓰겠다고 아주 건방진 캐치프레이즈를 내걸고 시작한 회사입니다. ខ្ញុំបានបញ្ចេញភាពក្រអឺតក្រទមនៅពេលដែលខ្ញុំបង្កើតក្រុមហ៊ុននេះដំបូងខ្ញុំថាខ្ញុំនឹងបង្កើតក្រុមហ៊ុនដែលកែប្រែទីផ្សារបណ្ដាញឲ្យបាន 애터미는 우리와 같은 네트워크 마케팅 회사, 방문 판매 회사를 경쟁자로 생각하지 않는다고 선언을 하고 시작한 그런 ហើយ 회사입니다. ខ្ញុំតែងតែស្រែកថា Atomy មិនមែនបង្កើតឡើងគ្រាន់តែប្រកួតប្រជែងជាមួយក្រុមហ៊ុនទីផ្សារបណ្ដាញប៉ុណ្ណោះទេ 네트워크 마케팅 회사 중에서 우리가 존경하는 아메이라는 회사가 있는데 그 회사가 60년 동안 달성한 매출이 1년에 10조 원 정도밖에 안 됩니다. អ្នកទាំងអស់គ្នាដឹងអត់ដឹងថាតើAmway ដែលជាក្រុមហ៊ុនទីផ្សារបណ្ដាញកាត់ឡើង60ឆ្នាំជាងហើយគឺមួយឆ្នាំគាត់មានចំណូលប្រមាណគាត់មានចំណូលត្រឹមតែ10,000 លានដុល្លារតែប៉ុណ្ណោះ 10조 원 정도 되는 회사 따라잡아봐야 우리가 10조 원밖에 안 된다 하는 겁니다. មានថាបើសិនជាយើងនិយាយទៅគឺ60ឆ្នាំហ្នឹងយ៉ាងបានត្រឹមតែមួយឆ្នាំ 10,000 លានហ្នឹង 그런데 여러분 우리가 그 존경하는 아메이보다도 10년, 20년 늦게 생긴 월마트와 아마존이라는 회사는 500조, 600조 원씩의 매출을 올리고 있다 하는 것입니다. អ្នកទាំងអស់គ្នាដឹង Walmart ឬក៏ Alibaba ដែលជាក្រុមហ៊ុនរយៈនៅក្នុងទីផ្សារពិភពលោកក្រុមហ៊ុនចែកចាយរយៈហ្នឹងគឺចំណូលប្រមាណហ្នឹងមួយឆ្នាំគឺរាប់សិបពាន់លានឯណោះ 그래서 우리는 10조 원 매출하는 회사하고 경쟁하는 것이 아니고 600조 원의 매출을 올리는 회사하고 경쟁하겠다고 선언하고 시작한 회사가 애터미다 하는 겁니다. គឺយើងកំពុងតែ Atomy កំពុងតែធ្វើការប្រកួតប្រជែងជាមួយក្រុមហ៊ុនចែកចាយធំដែលមានចំណូលរាប់សិបពាន់លានគឺយើងនឹងក្លាយជាក្រុមហ៊ុនដែលមានចំណូលរាប់រយពាន់លានដុល្លារ 예, 유통의 경쟁력은 다른 데 있는 것이 아닙니다. 좋은 품질을 낮은 가격에 팔 수 있으면은 바로 경쟁력을 갖게 된다 하는 것입니다. ភាពប្រកួតប្រជែងរបស់ Atomy មិនមែនចេញមកពីទីណាទេគ្រាន់តែថា Atomy ប្រកាន់ថាយើងចែកចាយទំនិញដែលមានគុណភាពខ្ពស់នៅក្នុងតម្លៃទាបនោះហើយគឺជាគោលដៅដែលយើងអាចទៅរួចនោះឯង 그래서 우리는 백화점에서 팔고 있는 최고 품질의 제품을 할인 매장보다도 더 싸게 팔겠다는 절대 가격, 절대 품질의 제품을 가지고 시작한 회사가 바로 애터미라는 회사다. មានន័យថាក្រុមហ៊ុន Atomy ជាក្រុមហ៊ុនដែលចាប់ផ្ដើមដោយចែកចាយទំនិញដែលមានគុណភាពខ្ពស់ដោយគេលក់នៅហាងទំនើបផ្សេងៗនៅក្នុងតម្លៃដោយគេលក់នៅតាមទីផ្សារធម្មតានឹងឯង 여러분, 애터미는
누구도 따라올 수 없는 앱솔루트 퀄리티 제품만을 선정을 합니다. ខ្ញុំហ៊ានធានាថាអ្នកទាំងអស់គ្នានឹងដឹងថា Atomy គឺជាក្រុមហ៊ុនមួយដែលមិនមានអ្នកណាអាចធ្វើបានគឺយើងចែកចាយតែទំនិញដែលមានគុណភាពដែលខ្ពស់ជាងគេតែប៉ុណ្ណោះ 그런데 그거를 일반 서민들도 쓸 수 있는 할인 매장 가격에 판매를 한다는 것입니다. គឺទំនិញដែលមានគុណភាពខ្ពស់ជាងគេប៉ុន្តែយើងផ្ដល់នៅតម្លៃដែលប្រជាពលរដ្ឋទូទៅអាចប្រើប្រាស់បានគឺតម្លៃតាមហាងទូទៅនឹងឯង 그런데 혹시 여기 이 중에는 아니 나는 애터미 제품도 비싸서 사업을 못 하겠다고 하실 분이 있을지 모르겠어요. ខ្ញុំគិតថាប្រហែលជាក្នុងអ្នកទាំងអស់គ្នាហ្នឹងមានអ្នកគិតថាអូទំនិញ Atomy នៅតែថ្លៃចំពោះខ្ញុំមិនអាចធ្វើចំនួនបានទេ 예, 여러분 제가 부자 되는 방법을 하나 알려드리겠습니다. អ្នកទាំងអស់គ្នាខ្ញុំនឹងប្រាប់អំពីវិធីសាស្ត្រដើម្បីឲ្យអ្នកទាំងអស់គ្នាក្លាយជាអ្នកជោគជ័យ 여러분들이 가난하다고 하면은 가난한 사람들을 상대로 하는 그런 값싸고 품질 낮은 그런 제품을 취급해서는 절대로 부자가 될 수가 없습니다. ខ្ញុំចង់ជម្រាបអ្នកទាំងអស់គ្នាបើអ្នកទាំងអស់គ្នាគិតថាខ្ញុំក្រណាស់ខ្ញុំអន់ណាស់ហើយនោះអ្នកទាំងអស់គ្នានឹងមិនហ៊ានទៅនិយាយជាមួយអ្នកដែលគេមានលុយនោះទេ 여러분들이 가난하다고 하면은 그 가난을 벗어나고 싶다고 하면은 누구를 상대로 해야 되냐면 부자를 상대로 해서 장사를 해야 된다는 거예요. ដូច្នេះហើយបើសិនជាអ្នកទាំងអស់គ្នាគិតថាខ្លួនឯងក្រចង់រំដោះខ្លួនឲ្យរួចពីក្រីក្រនោះត្រូវគិតថាយើងគឺជាអ្នកមានដែលអាចនិយាយដែលអាចលក់ទំនិញឲ្យអ្នកមានបាននឹងឯង 여기 가난한 사람이 있다고 하면은 그 제품을 내가 구매해서 쓸 수 있느냐 없느냐가 중요한 것이 아니고 이 제품이 부자들이 좋아할 수 있는 그런 높은 품질을 가지고 있느냐 그들이 좋아할 수 있는 그런 가격이냐 하는 것이 중요하다는 것입니다. គឺមានន័យថាអ្វីដែលសំខាន់បំផុតនោះអ្នកទាំងអស់គ្នាត្រូវតែតាំងចិត្តថាអ្នកទាំងអស់គ្នាកំពុងតែលក់ទំនិញដែលមានគុណភាពខ្ពស់ដែលអ្នកមានគ្រប់គ្នាត្រូវតែប្រើវានឹងឯង 그래서 정말 품질 좋은 제품을 가장 합리적인 가격에 판다고 하면은 우리는 부자들을 상대할 수 있고 부자를 상대하면은 우리도 부자가 될 수 있다는 것입니다. ដូច្នេះខ្ញុំចង់ជម្រាបអ្នកទាំងអស់គ្នាថាបើសិនជាយើងចែកចាយនៅទំនិញដែលមានគុណភាពខ្ពស់នៅក្នុងតម្លៃសមរម្យនោះអ្នកទាំងអស់គ្នានឹងមានទឹកមាត់និយាយជាមួយនឹងអ្នកមានហើយនៅពេលដែលយើងមានទឹកមាត់និយាយជាមួយអ្នកមានយើងក៏ខ្លាចទៅជាអ្នកមានដូចពួកគេផងដែរ 한국에서 애터미를 처음 시작할 때 정말 가난한 사람들이 왔었습니다. ជាក់ស្ដែងគឺនៅពេលដែលខ្ញុំចាប់ផ្ដើមធ្វើបាក Atomy ដំបូងគឺមានអ្នកដែលគាត់មកធ្វើ Atomy គឺគាត់ក្រីក្រដូចគ្នា 그 당시에는 화장품 한 세트를도 살 돈이 없고 해모임 한 박스도 살 돈이 없는 사람들도 왔었습니다. គឺមានទាំងអ្នកដែលគ្មានសមត្ថភាពក្នុងការទិញទំនិញគ្រឿងសម្អាងមួយប្រអប់ឬក៏ហេមួយប្រអប់ក៏គាត់គ្មានសមត្ថភាពទិញដែរ 그러니까 우리는 제품을 쓰고 난 빈 상자가 아주 귀했습니다. 왜냐하면은 제품을 살 수 없는 사람들이 그 빈 상자를 들고 가서 주문을 받아가지고 와서 판매를 하는 형태. 그러니까 자기는 쓰지도 못하면서 빈 상자 들고 다니면서 그 제품을 쓸 수 있는 부자들에게 팔아서 지금은 크라운이 되고 임페리얼이 됐다 하는 것입니다. ពួកគាត់ធ្វើយ៉ាងម៉េចអ្នកទាំងអស់គ្នាដឹងទេគឺគាត់យកប្រអប់ផលិតផលទៅទេហើយយកទៅផ្សព្វផ្សាយជាមួយអ្នកមានហើយប្រាប់ថាវាគុណភាពល្អលក់ឲ្យអ្នកមានហើយសប្តាហ៍ថ្ងៃគាត់បានខ្លាយទៅជា Crown Master និង Imperial Master ប៉ុន្មានរូបផងដែរ 예. 그렇기 때문에 여러분들이 지금 가난하다고 하면은 애터미 제품 하나도 마음 놓고 살 수 없을 만큼 가난하다고 하면은 여러분은 애터미 제품 빈 상자라도 들고 다니면서 부자를 상대로 해서 장사를 해야 여러분들이 진짜 부자가 될 수 있다는 거예요. ដូច្នេះហើយបើសិនជាអ្នកទាំងអស់គ្នាគិតថាអ្នកទាំងអស់គ្នាគ្មានសមត្ថភាពទិញផលិតផលមួយឈុតនោះទេអ្នកទាំងអស់គ្នាយកប្រអប់ផលិតផលទៅទេយកទៅផ្សព្វផ្សាយដល់អ្នកមានឲ្យគេទិញទៅអ្នកទាំងអស់គ្នានឹងក្លាយជាអ្នកមានដោយពួកគាត់ផងដែរ 여러분 지금 한국은 세계 최고의 기술 강국입니다. បាទប្រទេសកូរ៉េគឺជាប្រទេសមួយដែលបង្កើតនៅបច្ចេកទេសធ្វើគ្រឿងសម្អាងឡើងមែនទែន 지금 한국은
전 세계에서 발명 특허 등록이 제일 많이 되는 나라입니다. ប្រទេសកូរ៉េគឺជាប្រទេសមួយដែលទទួលបានអាជ្ញាប័ណ្ណផ្នែកបច្ចេកទេសពិសេសច្រើនជាងគេ 1년에 13만 개 정도의 발명 특허가 등록이 되는데 한때는 미국이, 한때는 독일이, 한때는 일본이 전 세계에서 특허 등록을 제일 많이 했지만 지금은 한국이 전 세계에서 특허 등록을 제일 많이 하는 세계 최고의 기술 강국인 것입니다. ក្នុងមួយឆ្នាំគឺមានការចុះបញ្ជីអាជ្ញាប័ណ្ណពិសេសចំនួន 200,000 មុខកាលពីមុនគឺធ្លាប់មានតែអាមេរិកមានតែជប៉ុនមានតែកាណាដាតែប៉ុណ្ណោះប៉ុន្តែសប្តាហ៍ថ្ងៃគឺមានតែកូរ៉េទេដែលទទួលបានអាជ្ញាប័ណ្ណជាប់ចំណាត់ថ្នាក់លេខ 1 ផ្នែកបច្ចេកទេសទូទាំងពិភពលោក 여러분, 그런데 애터미의 앱솔루트라고 하는 화장품이 그 13만 개의 발명품 중에서 1등을 해서 세종대왕상을 받았다 하는 거예요. អ្នកទាំងគ្នាដឹងដែរឬទេផលិតផល Absolute Cell Active របស់ Tommy របស់យើងគឺបានចុះបញ្ជីក្នុងចំណោម 23,000 មុខនោះហើយទទួលបានចំណាត់ថ្នាក់លេខ 1ដែលទទួលបាននៅការទទួលស្គាល់ពីអធិរាជសេជុងផងដែរ 예. 여러분 이게 얼마나 놀라운 사실이냐면요. 한국에서는 반도체 산업에서도 수도 없는 발명 특허들이 나오고 있고 항공기 제조, 전투기 제조 쪽에서도 수도 없는 이 발명 특허들이 나오고 있고 원자력 발전소 원자로를 만드는 데서도 수도 없는 기술들이 쏟아져 나오고 있고 또 바이오 의학계통에서도 수도 없는 특허들이 나와서 그게 13만 개가 쌓이는데 그 중에서 1등을 한 거다 하는 것입니다. អ្នកទាំងអស់គ្នាគឺជារឿងមួយដ៏អស្ចារ្យមែនទែនគឺមានទាំងបច្ចេកទេសផ្នែកអេឡិចត្រូនិកមានទាំងបច្ចេកទេសផ្នែកគ្រឿងចក្រមានទាំងបច្ចេកទេសផ្នែកម្ហូបអាហារប៉ុន្តែនៅក្នុងចំណោម 23,000 មុខមានតែឈុត Absolute នោះទេដែលទទួលបានចំណាត់ថ្នាក់លេខ 1 នៅក្នុងចំណោមបច្ចេកទេសទាំងអស់ 예. 애터미 앱솔루트 화장품은 지금 그 품질로 봤을 때는 하나에 3,000불, 4,000불씩을 받아야 되는데 지금 10분의 1 가격 지금 3, 40불 정도밖에 안 받고 있다 하는 것입니다. អ្នកទាំងអស់គ្នាដឹងអត់សម្រាប់បច្ចេកទេសដែលទទួលបាននៅការទទួលស្គាល់បែបនេះក្នុងការយើងលក់មួយកំប៉ុងយ៉ាងហោចណាស់ក៏យើងលក់ $3,000-4,000 ដែរប៉ុន្តែសប្តាហ៍ថ្ងៃយើងលក់ប្រហែលត្រឹមតែ $30-40 តែប៉ុណ្ណោះ 아니 10분의 가격이 아니고 100분의 1 가격 받는 거예요. គឺវា1% មានថាតម្លៃគឺខុសគ្នា 100 ដងឯណោះអ្នកទាំងអស់គ្នា 예. 그래서 여러분 이런 정말 전 세계에서 최고의 품질을 가지고 있는 한국 기술 강국에서 거기서도 1등을 한 그런 제품을 지금 여러분들에게 30불, 40불에 살 수 있도록 공급을 해준다고 하면은 여러분들이 성공을 못하는 게 이상한 거예요. មានន័យថាគឺយើងកំពុងតែយកផលិតផលដែលមានគុណភាពរហូតដល់ $4,000-5,000 យកមកធ្វើការចែកចាយក្នុងតម្លៃ $30-40 បើសិនជាអ្នកទាំងអស់គ្នាមិនជោគជ័យនោះទេគឺជារឿងមួយដែលចម្លែកហើយ 예, 여러분 주변에 정말 비싼 그런 뭐 유럽 제품이라든가 유럽 화장품이라든가 이런 것을 쓰고 있는 사람이 있다고 하면은 그 사람에게 가서 당당하게 당신이 쓰고 있는 제품보다도 10배는 더 좋은 아니 100배나 더 좋은 제품을 내가 가지고 있다. 그런데 이 가격은 100분의 1 가격밖에 안 한다. 자신 있게 얘기를 하시기 ដូច្នេះ 바랍니다. ហើយសូមឲ្យអ្នកទាំងគ្នាសម្លឹងមើលទៅអ្នកជំនាញខ្លួនហើយពេលដែលយើងឃើញថាគេប្រើប្រាស់នៅផលិតផលគ្រឿងសម្អាងដែលយកមកពីអឺរ៉ុបដែលមានតម្លៃថ្លៃអ្នកទាំងអស់គ្នាគ្រាន់តែកាន់នៅផលិតផលទៅមីប្រាប់ថាខ្ញុំកំពុងតែយកផលិតផលដែលមានគុណភាពលើសអ្នកដែលកំពុងប្រើនឹង 100 ដងតែតម្លៃវិញគឺថោកជាងអ្នកកំពុងប្រើនឹង 100 ដងឯណោះ 여러분들이 지금 사업이 진행이 잘 안 되고 있다고 하면은 여러분 마음속에 열정이 없는 거고 자신감이 없는 거고 그 열정이 없고 자신감이 없는 것은 애터미 제품에 대해서 제대로 알지를 못하기 때문에 자신감이 안 생기는 거다 하는 겁니다. 여러분 공부하세요.
ដូច្នេះហើយបើសិនជាអ្នកទាំងអស់គ្នាថាធ្វើជំនួយអាតូមីមិនជោគជ័យមានន័យថាអ្នកទាំងអស់គ្នាមិនទាន់មានមនសិការនៅក្នុងហ្នឹងបែរជាអ្នកទាំងអស់គ្នាមិនទាន់មានមនសិការដោយសារអ្នកទាំងអស់គ្នាមិនទាន់យល់ច្បាស់អំពីផលិតផលរបស់អាតូមីដូច្នេះហើយសូមឲ្យអ្នកទាំងអស់គ្នាសិក្សាឲ្យច្បាស់អំពីផលិតផលអាតូមី 그래서 이 캄보디아에 살고 있는 부자들은 모두가 다 애터미 제품을 쓸 수밖에 없도록 만들어야 되는 것입니다. ដូច្នេះហើយយើងមានកាតព្វកិច្ចមួយគឺបង្កើតទីផ្សារសម្រាប់អ្នកមានឲ្យគាត់ទទួលបាននៅផលិតផលដែលមានគុណភាពខ្ពស់ក្នុងតម្លៃទាបឲ្យបានគ្រប់គ្នាផងដែរ 예, 여러분들이 지금 밖에 나가서 자신감 있게 얘기만 하면은 여러분의 성공은 이루어질 것입니다. ដូច្នេះហើយគ្រាន់តែអ្នកទាំងអស់គ្នានិយាយប្រាប់ពីអាតូមីទៅដល់អ្នកដទៃដោយភាពជឿជាក់នោះអ្នកទាំងអស់គ្នានឹងជោគជ័យនៅក្នុងចំនួនមួយនេះ 여러분 애터미는 제품만 뛰어난 것이 아니고 이 수당 체계도 환상적인 정말 기가 막힌 수당 체계를 가지고 있다는 것입니다. អាតូមីមិនមែនល្អលេខ1តែផលិតផលទេសូម្បីតែផែនការទីផ្សារក៏ជាផែនការទីផ្សារមួយដ៏អស្ចារ្យផងដែរ 여러분 애터미에서는 무한 단계로 수당을 줍니다. 이 얘기는 무슨 얘기냐면은 여러분 바로 밑에 있는 그 사업자가 일으키는 매출이나 여러분의 10단계, 100단계, 1000단계, 10,000단계에서 일어나는 매출에 대해서 동일한 비율로 수당을 준다 하는 거예요. អ្នកទាំងអស់គ្នាដឹងដែរទេគឺផែនការទីផ្សារអាតូមីផ្ដល់នូវអត្ថប្រយោជន៍ពីដល់អ្នកទាំងអស់គ្នាគឺគ្មានដែនកំណត់ទេមានន័យថាទោះបីជាមួយជាន់ពីរជាន់100អ្នក1000អ្នក1លានអ្នកទៅខាងក្រោមក៏ដោយនៅប្រទេសណាក៏ដោយឲ្យតែគេទិញផលិតផលអាតូមីក្នុងរចនាសម្ព័ន្ធរបស់អ្នកទាំងអស់គ្នានឹងទទួលបានការចំណូលពីនោះមកផងដែរ 그렇기 때문에 여러분들이 인내심만 가지고 꾸준하게 전개를 한다고 하면은 언젠가는 여러분보다 훨씬 더 능력 있고 전 세계로 뻗어나갈 수 있는 그런 사업자가 여러분 밑에서 나올 수가 있다는 거예요. ដូច្នេះហើយឲ្យតែអ្នកទាំងអស់គ្នាមានចិត្តអត់ធ្មត់កុំបោះបង់ណែនាំជាប្រចាំនោះថ្ងៃណាមួយនឹងមានអ្នកដែលគាត់មានលទ្ធភាពមានសមត្ថភាពរាប់រយរាប់ពាន់ដងជាងយើងស្ថិតនៅក្នុងរចនាសម្ព័ន្ធយើងជាក់ជាមិនខាន 대부분의 미국의 회사들은 내 나로부터 시작해서 10단계나 많아야 15단계 안에서 일어나는 매출에 대해서만 수당을 주지 그 밑에서 일어나는 것은 내한테 수당을 안 주기 때문에 내가 주변에 똑똑한 사람들을 알고 있어야만 성공할 수 있도록 그렇게 되어 있는데 애터미는 무한 단계이기 때문에 여러분이 똑똑하지 않아도 내려가다 보면 똑똑한 사람이 나오게 돼 있다는 것입니다. មានន័យថាបើសិនជាយើងមើលទៅលើផែនការទីផ្សារបណ្ដាញរបស់ក្រុមហ៊ុនដទៃរបស់អាមេរិកអីហ្នឹងគឺយ៉ាងហោចណាស់គេឲ្យកម្រៃជើងសារដែលទទួលបានពីជាន់ទី15តែប៉ុណ្ណោះប៉ុន្តែនៅអាតូមីគឺយើងឲ្យកម្រៃជើងសារដោយមិនកំណត់ដែនដូច្នេះហើយទោះបីជាយើងមិនមានសមត្ថភាពយើងមិនមានប្រាជ្ញាក៏ដោយយើងនឹងបានជួបអ្នកមានប្រាជ្ញានៅថ្ងៃណាមួយនៅពេលដែលខ្សែរបស់យើងកាន់តែចុះក្រោមទៅនឹងឯង 더구나 애터미는 상한선이 있습니다. 그래서 1년에 10만 달러 정도 1억 원 정도까지밖에 벌 수 없도록 되어 있습니다. 그렇기 때문에 우리 윤영성 일본 사업자도 이제 한계에 부딪히고 오늘 시작하는 분도 어차피 한 달에 1억을 버는 그래서 10년 20년 전에 시작하는 사람하고 똑같이 다 정상에서 만날 수 있도록 이렇게 시스템이 되어 있다는 것입니다. ហើយប្រព័ន្ធអាតូមីបានកំណត់យ៉ាងច្បាស់នៅគេហៅថាដែនកំណត់មួយដែលអ្នកដែលឡើងដល់ខ្ពស់ប៉ុណ្ណាក៏ដោយគឺគាត់នឹងទទួលបានចំណូលត្រឹមតែ$10,000ឡើងទៅក្នុងមួយខែដូច្នេះហើយទោះបីជាឥឡូវហ្នឹងគឺដូចជា Imperial Master Yun Johnson គាត់គឺបាន$10,000ក្នុងមួយខែក៏ប៉ុន្តែអ្នកទាំងអស់គ្នាចាប់ផ្ដើមពីពេលនេះ5ឆ្នាំ10ឆ្នាំក្រោយអ្នកទាំងអស់គ្នានឹងបាន$10,000ក្នុងមួយខែដូចគាត់ផងដែរ 예. 그렇기 때문에 애터미는 누구나 다 성공자가 될 수 있습니다. 그 중에 또 하나 이유가 뭐냐면은 회사가 이런 세미나를 주관을 해주기 때문에 여러분들이 똑똑하지 않아도 회사 시스템에만
시스템에만 잘 참석을 하면은 모두가 다 성공자가 될 수 있다는 것입니다. ហើយមូលហេតុមួយទៀតដែលអ្នកទាំងអស់គ្នាដាច់ខាតត្រូវតែជោគជ័យក្នុងអតូមីគឺក្រុមហ៊ុនអតូមីជាអ្នកបង្កើតប្រព័ន្ធជោគជ័យគឺការរៀបចំសិក្ខាសាលានេះឡើងនោះហើយគឺទោះបីជាអ្នកទាំងអស់គ្នាមិនមានសមត្ថភាពនៅក្នុងការរៀបចំសិក្ខាសាលាឬមិនមានចំណេះដឹងយ៉ាងណាក៏ដោយគ្រាន់តែយើងចូលរួមនៅក្នុងប្រព័ន្ធមួយនេះអ្នកទាំងអស់គ្នានឹងជោគជ័យនៅថ្ងៃណាមួយជាក់ជាមិនខាន 애터미를 제외한 모든 회사들, 특히 미국계 회사들은 사업자가 이런 세미나를 개최를 하도록 되어 있습니다. 그러다 보니까 자기가 똑똑하지 않으면 성공할 수가 없어요. 그래서 다른 네트워크 마케팅 회사에서 성공한 사람들을 보면은 다른 일을 하더라도 성공할 만한 사람이 성공을 하더라 하는 겁니다. 그런데 신기하게 애터미에서는 다른 일을 해서는 도무지 성공할 수 없는 사람이 기가 막힌 성공을 하는 경우들이 허다하다 하는 거예요. គឺមានន័យថាបើសិនជាយើងមើលទៅលើក្រុមហ៊ុនទីផ្សារបណ្ដាញផ្សេងជាពិសេសក្រុមហ៊ុនរបស់សហរដ្ឋអាមេរិកហ្នឹងគឺគេបង្កើតឡើងគឺនៅពេលប្រជុំធ្វើសិក្ខាសាលាគឺថ្នាក់ដឹកនាំគឺជាអ្នករៀបចំ system នេះឡើងដូច្នេះហើយតតែអ្នកនឹងឆ្លាតអ្នកនឹងមានអំណាចទើបអ្នកនឹងអាចជោគជ័យបានប៉ុន្តែនៅ Atomy ទោះបីមិនឆ្លាតមិនមានដើមទុនក៏ដោយឲ្យតែចូលក្នុងប្រព័ន្ធមួយនេះនឹងជោគជ័យគ្រប់គ្នានឹងឯង 그래서 한국 리더들 중에 로얄 크라운 임페리얼 중에요. 초등학교밖에 못 나온 사람, 아니 초등학교도 안 나온 사람도 많이 들어 있어요. បាទអញ្ចឹងខ្ញុំចង់បង្ហាញប្រាប់អ្នកទាំងអស់គ្នាថា Royal Master Crown Master Imperial Master ដែលឡើងតំណែងនៅប្រទេសកូរ៉េក្នុងចំណោមពួកគាត់ទាំងនោះអ្នកខ្លះរៀនបានត្រឹមថ្នាក់ទី2ទី3អ្នកខ្លះសឹងតែមិនបានរៀនថ្នាក់ទី1ផងតែគាត់អាចក្លាយទៅជាអ្នកជោគជ័យនៅក្នុង Atomy បាន 여러분들이 따스한 가슴만 가지고 있다면은 애터미에서는 성공할 수가 있습니다. ឲ្យតែអ្នកទាំងអស់គ្នាមានបេះដូងកក់ក្ដៅដាច់ខាតអ្នកទាំងអស់គ្នានឹងជោគជ័យនៅក្នុងចំនួនមួយនេះ 여러분들이 정말 사랑하는 가족이 있어서 이 가족의 불행을 계속 보고만 있을 수 없다. 이 가난을 떨쳐버려야 되겠다고 여러분들이 가족을 진정으로 사랑하기만 한다고 하면은 애터미에서는 누구나 다 성공할 수 있도록 시스템을 만들어놨다는 것입니다. ឲ្យតែអ្នកទាំងអស់គ្នាមានក្រុមគ្រួសារជាទីស្រឡាញ់អ្នកទាំងអស់គ្នាស្រឡាញ់គ្រួសារមិនចង់ឲ្យគ្រួសារជួបការលំបាកជួបសេចក្តីក្រីក្រអ្នកទាំងអស់គ្នាមានចិត្តដូចនេះអ្នកទាំងអស់គ្នានឹងជោគជ័យតាមប្រព័ន្ធមួយនេះជាក់ជាមិនខាន 야, 여러분 능력이 없어도 되고요. 돈이 없어도 성공할 수 있는 것이 애터미다 하는 겁니다. ដូច្នេះហើយខ្ញុំចង់ជម្រាបអ្នកទាំងអស់គ្នាថាគ្មានសមត្ថភាពក៏ដោយគ្មានលុយក៏ដោយគឺអ្នកទាំងអស់គ្នាអាចជោគជ័យតាមរយៈ Atomy គ្រប់គ្នា 여러분들이 성공하기 위해서 첫 번째 해야 되는 것은 인생 시나리오를 쓰는 것입니다. ដូច្នេះចំណុចទី1ដែលអ្នកទាំងអស់គ្នាជោគជ័យនៅក្នុង Atomy ដាច់ខាតត្រូវតែសរសេរនៅសៀវភៅនិកថាជីវិត 정말 사랑하는 사람들을 위해서 나도 한 달에 1억 원씩을 버는 그런 성공자가 한번 되어 보겠다고 여러분들이 각오만 한다고 그러면은 여러분들은 성공할 수가 있다는 것입니다. ដូច្នេះហើយអ្នកទាំងអស់គ្នាគ្រាន់តែត្រៀមខ្លួនក៏ដូចជាតាំងចិត្តថាអ្នកទាំងអស់គ្នានឹងក្លាយទៅជាអ្នកដែលរកប្រាក់បាន$10,000ក្នុងមួយខែដើម្បីក្រុមគ្រួសារជាទីស្រឡាញ់ដើម្បីមនុស្សជាទីស្រឡាញ់នោះអ្នកទាំងអស់គ្នានឹងទទួលបាននៅអ្វីដែលអ្នកទាំងអស់គ្នាសរសេរ 여러분들이 성공한다고 그러면은 여러분만 성공하는 것이 아니고 여러분의 남편, 여러분의 아내, 여러분의 자녀, 여러분의 부모가 같이 성공을 하는 것입니다. មានន័យថានៅពេលដែលអ្នកទាំងអស់គ្នាជោគជ័យនៅក្នុង Atomy មិនមែនអ្នកទាំងអស់គ្នាតែឯងទេគ្រួសាររបស់អ្នកទាំងអស់គ្នាប្រពន្ធអ្នកទាំងអស់គ្នាប្តីអ្នកទាំងអស់គ្នាកូនអ្នកទាំងអស់គ្នាឪពុកម្ដាយអ្នកទាំងអស់គ្នាគឺរួមគ្នាជោគជ័យជាមួយអ្នកទាំងអស់គ្នានឹងឯង 여러분 우리가 성공해서 돈을 벌면은 사랑하는 아내에게 사랑하는 남편은 별로 잘 안 주는 것 같아요. 남자들은 아내에게 이렇게 주려고 그러는데 여자들은 별로 남편에게 줄 마음이 없는 것 같기는 한데 하여간 자녀들에게 또 부모에게 우리가 이 행복을 줄 수 있다 하는 것입니다. អ្នកទាំងអស់គ្នានៅពេលដែលអ្នកទាំងអស់គ្នាជោគជ័យអ្នកទាំងអស់គ្នារកចំណូលបានច្រើនទោះបីជាស្រីមិនសូវចែកម្លែកឲ្យប្តីក៏ដោយតែប្តីចូលចិត្តចែកម្លែកឲ្យប្រពន្ធចែកម្លែកឲ្យកូនចែកម្លែកឲ្យឪពុកម្ដាយគឺមានថាឲ្យតែយើងជោគជ័យគឺយើងប្រកាសជាអាចចែករំលែកទៅដល់អ្នកជាទីស្រឡាញ់របស់យើងនឹងបាន 한국 여자들은 남편을 별로 생각 안 하는데 캄보디아는 어떤지 모르겠어요. ខ្ញុំអត់ដឹងដែរថាតើស្រីនៅប្រទេសខ្មែរហ្នឹងស្រឡាញ់ប្តីចែកម្លែកលុយឲ្យប្តីច្រើនអត់ 한국은
여자들이요 자녀가 먼저고요. 그 다음에 부모님이고요. 그 다음에 자기 형제간들이고, 예. 그 다음에 강아지고 그 다음에 남편이랍니다. នៅស្រីស្រីកូរ៉េគឺទី1គឺកូនទី2គឺអឺអឺម៉ែឪទី3គឺបងប្អូនទី4គឺឆ្កែរបស់គេទី5បានដល់ប្តី 예. 우리 캄보디아 여자분들은 그러지 않으리라고 기대를 하고요. ខ្ញុំសង្ឃឹមថាស្រីស្រីនៅកម្ពុជាគឺអត់ដូចស្រីស្រីនៅកូរ៉េចុះ 예. 우리 저 착한 남자분들 꼭 성공해서 우리 남자분들은 성공하면 아내에게 다 갖다 주는 사람들이 많습니다. ខ្ញុំសង្ឃឹមថាប្រុសប្រុសគឺជាបរិសុទ្ធដែលល្អនៅពេលដែលជោគជ័យគឺតែងតែយកឲ្យប្រពន្ធមុនគេត្រូវទេ 자, 어떻든 우리는 성공을 해야 됩니다. ដូច្នេះហើយយើងត្រូវតែជោគជ័យគ្រប់គ្នា 자, 성공을 하려고 하면은 첫째 여러분들 인생 시나리오를 작성해야 되는데 그 인생 시나리오를 작성하는 이유는 뭐냐면은 내가 이렇게 될 수만 있다고 하면은 나는 미쳐버리겠다. 이런 목표를 세워야 되는 것입니다. ដូច្នេះចំណុចទី1ដែលអ្នកទាំងអស់គ្នាត្រូវធ្វើត្រូវតែសរសេរនៅនិតកថាជីវិតការសរសេរនៅនិតកថាជីវិតគឺយើងចង់បង្ហាញឲ្យឃើញថាតើជីវិតដូចនេះតើយើងអាចវក់នឹងការងារបានដែរឬទេ 여러분 한 달에 5천만 원 1억씩이 통장으로 계속 들어온다고 생각해 보십시오. អ្នកទាំងអស់គ្នាសូមឲ្យអ្នកទាំងអស់គ្នាសម័យថាយើងទទួលបានចំណូលពី50000ដល់100,000ដុល្លារក្នុងមួយខែ 여러분들이 타고 다니는 자동차가 최고의 럭셔리 카라고 생각을 해 보십시오. ហើយសូមឲ្យអ្នកទាំងអស់គ្នាសម័យថាឡានដែលអ្នកទាំងអស់គ្នាកំពុងតែជិះនឹងគឺជាឡានដែលថ្លៃជាងគេនៅក្នុងទីផ្សាររថយន្ត 그런데 그 차를 여러분들이 직접 운전하는 것이 아니고 드라이버를 두고 뒷자리에 앉아서 차를 운행한다고 생각해 보십시오. ហើយសូមគិតថាការជិះឡានហ្នឹងក៏យើងមិនមែនជាអ្នកបើកឡានខ្លួនឯងដែរគឺយើងមានគេហៅថាអ្នកបើកឡានឲ្យយើងដោយផ្ទាល់ 그리고 여러분들이 지금 사는 집이 정말 여러분들이 살고 싶은 그런 럭셔리 하우스라고 생각을 해 보십시오. ហើយសូមឲ្យអ្នកទាំងអស់គ្នាគិតថាតើអ្នកទាំងអស់គ្នាចង់រស់នៅក្នុងផ្ទះដ៏ទំនើបផ្ទះដែលសម្បូរបែបណា 자녀들에게 좋은 집을 한 채씩 사줄 수 있다고 생각을 해 보십시오. សូមឲ្យអ្នកទាំងអស់គ្នាគិតថាអ្នកទាំងអស់គ្នាមានសមត្ថភាពទិញផ្ទះដ៏ប្រណិតឲ្យកូនម្នាក់មកខ្នង 내가 집에서 밥하고 빨래하고 청소하는 것이 아니고 다른 사람이 와가지고 우리 집을 관리를 해준다고 생각을 해 보십시오. ហើយសូមឲ្យគិតថាអ្នកទាំងអស់គ្នាមិនមែនជាអ្នកទៅធ្វើបាយដួសបាយបោកគក់ខ្លួនឯងទេគឺយើងនឹងមានអ្នកបម្រើឆ្វេងស្ដាំដើម្បីធ្វើការងារសម្រាប់យើង 애터미를 통해서 이러한 것들이 다 이루어질 수 있다 하는 것입니다. ខ្ញុំហ៊ានធានាថាអ្នកទាំងអស់គ្នានឹងអាចទទួលបាននៅអ្វីដែលអ្នកទាំងអស់គ្នាសរសេរតាមរយៈអាតូមីគ្រប់គ្នា 캄보디아에서는 월 수당 1억 안 가고 3천만 원만 가더라도 드라이버 채용할 수 있고 또 집에서 밥하는 사람, 빨래하는 사람, 청소하는 사람 한 3명씩 채용할 수 있을 것 같아요. ខ្ញុំគិតថានៅប្រទេសកម្ពុជាមិនបាច់ដល់ថាមួយខែបានរហូតដល់100,000ដុល្លារទេមួយខែត្រឹមតែ30,000ដុល្លារហ្នឹងក៏អាចជួលអ្នកបើកបរជួលអ្នកធ្វើបាយធ្វើម្ហូបឲ្យហូបបានដែរត្រូវអត់ 예. 그래서 여러분들이 이웃에 일자리 없는 사람들에게 일자리를 제공해 주는 것입니다. ដូច្នេះហើយអ្នកទាំងអស់គ្នាមានកាតព្វកិច្ចមួយគឺផ្ដល់ការងារដល់អ្នកដែលកំពុងស្វែងរកការងារនឹងឯង 그래서 애터미를 시작하신 분들은 앞으로 밥하고 빨래하고 청소하는 것을 절대 하지 않겠다고 각오를 하시기 바랍니다. ដូច្នេះហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាត្រូវតែបដិញ្ញាចិត្តថាអ្នកទាំងអស់គ្នានឹងមិនមែនជាអ្នកដែលបោកសម្លៀកបំពាក់អ្នកដែលធ្វើបាយម្ហូបដោយខ្លួនឯងនោះទេ 지금 살고 있는 집에 살지 않고 정말 지금 사는 집보다도 10배 넓은 그런 집으로 이사 가겠다고 여러분들이 생각하시기 바랍니다. សូមឲ្យអ្នកទាំងអស់គ្នាគិតថាអ្នកទាំងអស់គ្នានឹងរស់នៅក្នុងផ្ទះដ៏ប្រណិតផ្ទះដែលធំជាងអ្នកទាំងអស់គ្នាកំពុងតែរស់នៅ10ដង20ដង30ដង 여러분들 베드롬이
7개, 10개 있는 집에 산다고 하면은 여러분들 정말 그렇게만 될 수 있다고 하면은 미쳐버리지 않겠어요? សួរថាអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាចង់មានថាយើងជឿជាក់ថាយើងនឹងអាចរស់នៅក្នុងផ្ទះដ៏ធំមាន6បន្ទប់7បន្ទប់សួរថាធ្វើការងារអីក៏យើងវក់ដែរបានដែរឬអត់ 여러분들이 이 캄보디아에서 메르세데스 벤츠나 아우디나 BMW나 벤틀리나 롤스로이스나 이런 차를 탈 수 있다고만 하면은 여러분들 미쳐버리지 않겠어요? ខ្ញុំចង់សួរអ្នកទាំងអស់គ្នាថាបើសិនជាអ្នកទាំងអស់គ្នាធ្វើអាតូមីហើយអ្នកទាំងអស់គ្នានឹងជិះ Rolls Royce នឹងជិះនឹងរថយន្តដែលទំនើបជាងគេនៅក្នុងស្រុកខ្មែរសួរថាអ្នកទាំងអស់គ្នាវក់នឹងធ្វើអាតូមីអត់ 예. 여러분들이 임페리얼 마스터가 되고 한 달에 1억씩을 번다고 하면은 자녀들에게 스포츠카도 사줄 수 있다 하는 것입니다. 포르쉐도 사주고 페라리도 사줄 수 있다는 거예요. មានន័យថាបើសិនជាអ្នកទាំងអស់គ្នាខ្លាចជាអ្នកជោគជ័យក្នុងអាតូមីបានចំណូល$10,000ក្នុងមួយខែអ្នកទាំងអស់គ្នាមិនត្រឹមតែទិញឡានដោយខ្លួនឯងទេគឺទិញឡាន Sport Ferrari ទិញ Lamborghini ឲ្យកូនអ្នកទាំងអស់គ្នាបានគ្រប់គ្នាផងដែរ 예. 여러분들이 전 세계를 마음껏 여행할 수 있다는 것입니다. ហើយអ្នកទាំងអស់គ្នានឹងអាចដើរលេងជុំវិញពិភពលោកដោយសេរីផងដែរ 여러분들이 유럽에도 다운라인을 만들어서 거기서도 사업을 전개하면서 여행을 할 수 있다는 것입니다. មានន័យថាអ្នកទាំងអស់គ្នាគ្រាន់តែធ្វើជំនួយអាតូមីអ្នកទាំងអស់គ្នានឹងមានដៃគូនៅខាងអឺរ៉ុបដូច្នេះហើយអ្នកទាំងអស់គ្នានឹងមានឱកាសទៅធ្វើការនៅអឺរ៉ុបផងនិងដើរលេងនៅអឺរ៉ុបផងដែរ 여러분들이 중국에 가서도 사업을 할 수 있고 브라질 가서도 사업을 할 수 있고 미국 캐나다 가서도 호주 가서도 뉴질랜드에 가서도 여행하면서 사업을 할 수 있는 것이 애텀이다 하는 거예요. មានថាតាមរយៈអាតូមីអ្នកទាំងអស់គ្នាអាចទៅធ្វើនៅប្រទេសចិនកាណាដាសហរដ្ឋអាមេរិកអូស្ត្រាលីណូវែសេឡង់ឬប្រេស៊ីលគឺអ្នកទាំងអស់គ្នាអាចធ្វើការបណ្ដាដើរលេងបណ្ដាបានគ្រប់គ្នាផងដែរ 그래서 여러분들이 인생 시나리오를 최소 한 달에 한 번씩은 다시 써야 되는 겁니다. ដូច្នេះហើយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាចាប់ផ្ដើមសរសេរនៅសភៅនីតិកថាជីវិតហើយសរសេរយ៉ាងហោចណាស់មួយខែត្រូវតែអាប់ដេតវាម្ដង 왜냐하면은 한 달 지나면은 살고 싶은 집이 바뀔 수가 있고 또 한 달이 지나면은 타고 싶은 차가 바뀔 수가 있고 또 한 달이 지나면은 여행하고 싶은 것이 바뀔 수가 있다는 것입니다. ព្រោះថាពីមួយខែទៅមួយខែចិត្តរបស់យើងនឹងផ្លាស់ប្ដូរថាយើងចង់រស់ពីបដូរពីផ្ទះមួយទៅផ្ទះមួយចង់បដូរពីរថយន្តមួយទៅរថយន្តមួយចង់បដូរពីការដើរលេងនៅប្រទេសមួយទៅប្រទេសមួយក៏ថាបាន 예. 그래서 여러분들이 그 5년 후 10년 후에 내가 꿈꾸는 그런 삶을 현재로 가져와서 그거를 믿고 사업을 진행해야 되는 거예요. ដូច្នេះហើយខ្ញុំចង់លើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាយកនៅក្តីសុបិនដែលអ្នកទាំងអស់គ្នានឹងរស់ទទួលបាននៅ10ឆ្នាំក្រោយឬ5ឆ្នាំក្រោយហើយទាញយកមកដាក់មុខអ្នកទាំងអស់គ្នាហើយចាប់ផ្ដើមធ្វើចំនួនមួយនេះគ្រប់គ្នា 여러분들 파트너 중에서 사업자가 안 늘어난다고 하면은 그거는 여러분들이 인생 시나리오를 계속해서 작성하지 않는 거. 그러니까 여러분의 꿈, 비전을 전달하지 않기 때문에 사업자가 안 생기는 겁니다. ខ្ញុំជឿជាក់ថាបើសិនជាអ្នកទាំងអស់គ្នាធ្វើចំនួនអាតូមីហើយក្រុមអត់រីកអត់មានចំណូលកើនឡើងមានន័យថាដោយសារតែអ្នកទាំងអស់គ្នាមិនបានសរសេរនីតិកថាជីវិតឲ្យបានជាក់លាក់ឲ្យបានលម្អិតនឹងឯង 주변 사람들에게 내가 한 달에 1억을 벌 수 있는 비즈니스를 시작했다고 계속해서 얘기를 하시기 바랍니다. ហើយអ្នកទាំងអស់គ្នាត្រូវតែនិយាយទៅប្រាប់មនុស្សជុំវិញខ្លួនរបស់អ្នកទាំងអស់គ្នាថាអ្នកទាំងអស់គ្នាកំពុងតែធ្វើចំនួនអាតូមីដែលអាចទទួលបានចំណូលពី$50,000ទៅ$10,000ក្នុងមួយខែផងដែរ 물론 모두가 따라 나서지는 않을 것입니다. 그렇지만은 100명을 얘기하고 200명을 얘기하다 보면은 그 중에서 나도 그 일을 하고 싶다고 하는 사람들이 반드시 나타나게 되어 있다는 것입니다. ប៉ុន្តែនៅពេលដែលអ្នកទាំងអស់គ្នានិយាយទៅប្រកាសជាមានអ្នកសើចចំអកមានអ្នកថាឲ្យមានអ្នកថាយើងឈួតប៉ុន្តែនៅពេលសរសេរនិយាយប្រាប់ទៅគេ100នាក់200នាក់ក្នុងចំណោមនោះនឹងមានម្នាក់2នាក់នឹងធ្វើទៅតាមយើងផងដែរ 여러분들은 사업을 전개하면서 항상 가망 고객, 여러분들이 사업을 전달해야 될 사람들의 명단을 250명은 항상 들고 있어야 됩니다. ដូច្នេះហើយនៅពេលដែលអ្នកទាំងអស់គ្នាធ្វើជំនួយមួយនេះយ៉ាងហោចណាស់អ្នកទាំងអស់គ្នាត្រូវតែមានបញ្ជីឈ្មោះអ្នកចូលរួម250នាក់ឡើងទៅក្នុងម្នាក់ 그 250명의 명단을 들고 여러분들이 계속 연락을 하면서 또 만나는 사람마다 명단을 추가해 나가는 것입니다. ហើយនៅពេលដែលអ្នកទាំងអស់គ្នាមានលីសឈ្មោះ250នាក់ហើយអ្នកទាំងអស់គ្នាធ្វើការតាក់ទងទៅគាត់ជាប្រចាំហើយយើងជួបអ្នកផ្សេងទៀតយើងបន្ថែមអ្នកទាំងនោះទៅក្នុងលីសឈ្មោះយើងជាប្រចាំនឹងឯង
여러분의 사업이 성장을 하다가 중단을 했다고 하면은 바로 그 명단을 들고 있지 않기 때문에 중단이 되는 것입니다. មានថាបើសិនជាអ្នកទាំងអស់គ្នាធ្វើចំនួនស្រាប់តែឈប់នោះគឺដោយសារតែអ្នកទាំងអស់គ្នាមិនបានសរសេរនៅ list ឈ្មោះដែលអ្នក list ឈ្មោះដែលយើងបានកំណត់នឹងឯង 여러분들이 만나는 가망 고객을 통해서 소개받은 사람을 또 여러분 명단 안으로 계속해서 추가를 해 나가야 됩니다. ដូច្នេះហើយអ្នកទាំងអស់គ្នាត្រូវតែបន្ថែមឈ្មោះអ្នកដែលអ្នកទាំងអស់គ្នាជួបថ្មីចូលក្នុង list របស់អ្នកទាំងអស់គ្នា 여러분들이 만약에 제품 소비가 내 산하에서 잘 일어나지 않고 있다고 하면은 바로 여러분들이 제품을 애용하는 사람이 아니기 때문에 그렇습니다. អ្នកទាំងអស់គ្នាបើសិនជាក្នុងក្រុមរបស់អ្នកទាំងអស់គ្នាអត់មានអ្នកប្រើប្រាស់ផលិតផលអត់មានការបញ្ជាទិញផលិតផលបានច្រើននោះមានន័យថាដោយសារតែអ្នកទាំងអស់គ្នាមិនស្រឡាញ់ផលិតផលជាមុននឹងឯង 여러분들이 애터미 사업자라고 하면은 애터미를 통해서 성공하고 싶다 그러면은 애터미의 전 제품을 구매해서 계속해서 사용을 해야 됩니다. 사용을 하면은 효과를 보고 감동이 일어나고 그 감동을 얘기하면은 제품이 팔려 나가게 되어 있다 하는 것입니다. មានថាបើសិនជាអ្នកទាំងអស់គ្នាជាអ្នកធ្វើចំនួនអាតូមីនោះអ្នកទាំងអស់គ្នាត្រូវតែទិញនៅផលិតផលអាតូមីយកមកប្រើប្រាស់នៅពេលដែលអ្នកទាំងអស់គ្នាប្រើប្រាស់ទៅអ្នកទាំងអស់គ្នាទទួលបានលទ្ធផលអ្នកទាំងអស់គ្នានឹងរំភើបហើយការរំភើបនោះអ្នកទាំងអស់គ្នានឹងអួតប្រាប់គេដែលធ្វើឲ្យគេគ្រប់គ្នាជឿជាក់ហើយចាប់ផ្ដើមធ្វើចំនួនជាមួយអ្នកទាំងអស់គ្នានឹងឯង 애터미 사업 간단합니다. 두 가지만 하면 됩니다. 제품 소비자 만들어 나가는 거 첫 번째, 그 다음에 꿈을 같이 할 사업자 만들어 나가는 것 두 번째입니다. បាទ 첫 번째 소비자를 만들기 위해서는 내가 제품을 쓰고 감동을 전해야 되고 사업자를 만들기 위해서는 내가 인생 시나리오를 쓰고 내 꿈, 비전 이것을 계속 얘기하면 되는 것입니다. បាទពីរចំណុចធំនៅក្នុងចំនួនអាតូមីគឺការបង្កើតអ្នកប្រើប្រាស់និងបង្កើតអ្នកជំនួយនៅក្នុងខ្សែរបស់យើងបើចង់បង្កើតអ្នកប្រើប្រាស់តើតែអ្នកទាំងអស់គ្នាជាអ្នកប្រើប្រាស់ផលិតផលដែលច្បាស់លាស់ហើយបើចង់អ្នកទាំងអស់គ្នាចង់បង្កើតអ្នកជំនួយជាមួយអ្នកទាំងអស់គ្នាតើតែអ្នកទាំងអស់គ្នាសរសេរនេតិកថាជីវិតហើយបង្ហាញពីចក្ខុវិស័យនៅក្នុងនេតិកថាជីវិតរបស់អ្នកទាំងអស់គ្នាទៅដល់ពួកគេ 여러분들이 사람 만나는 것이 부담스럽고 두렵다고 하면은 여러분들이 덜 미쳐서 그런 겁니다. មានន័យថាបើសិនជាអ្នកទាំងអស់គ្នាខ្លាចគេមិនហ៊ានជួបគេមិនហ៊ានណែនាំទៅដល់អ្នកដែលទើបជួបថ្មីមានន័យថាដោយសារតែអ្នកទាំងអស់គ្នាកំពុងតែខ្វះការវក់នៅក្នុងការធ្វើឲ្យខ្លួនឯងខ្លាចជាអ្នកមាននឹងឯង 여러분들이 애터미 사업에 정말 여러분 꿈에 제대로 미쳤다고 하면은 여러분들은 두려움이 없어집니다. មានន័យថាបើសិនជាអ្នកទាំងអស់គ្នាជឿជាក់នឹងវក់ចំពោះក្តីសម្បត្តិរបស់អ្នកទាំងអស់គ្នាដែលបានសរសេរនោះប្រកាសជាអ្នកទាំងអស់គ្នាមិនខ្លាចនឹងមានភាពក្លាហានទៅលើការណែនាំផលិតផលណែនាំចំនួនអាតូមីទៅមនុស្សគ្រប់គ្នាផងដែរ 예. 왜냐하면은 미친 사람의 특징이 있는데 미친 사람은 아무 집에나 들어갑니다. ព្រោះថាមនុស្សវក់យើងអាចបានថាជាមនុស្សដែលវិកលចរិតក៏ថាបានហើយមនុស្សវិកលចរិតគឺទោះបីជាផ្ទះអ្នកណាហាងអ្នកណាក៏ហ៊ានចូលទៅសួរគេមុនដែរ 그리고 아무 말이나 합니다. ហើយតែនិយាយគ្រប់បាត់គ្រប់ពាក្យផ្សេងដែលគេមិននឹកស្មានដល់ 그리고 아무나 보고 웃습니다. ហើយតែងតែសើចដាក់គេគ្រប់គ្នា 그리고 미친 사람은 누가 무슨 얘기를 해도 상처받지 않습니다. ហើយអ្នកដែលវក់អ្នកដែលដូចអ្នកវិកលចរិតទោះបីគេថាឲ្យគេបដិសេធយ៉ាងណាក៏មិនមានការឈឺចាប់នៅក្នុងចិត្តដែរ 미치는 방법은 여러분들이 미칠 수밖에 없는 그런 꿈, 인생 시나리오를 쓰는 것입니다. ដូច្នេះហើយដើម្បីឲ្យអ្នកទាំងអស់គ្នាខ្លាចជាមនុស្សដែលវក់នឹងការងារអ្នកទាំងអស់គ្នាត្រូវតែបង្កើតក្តីសុបិនបង្កើតជីវិតដែលអ្នកទាំងអស់គ្នាត្រូវតែវក់ជាមួយវានឹងឯង 여러분 인생 시나리오를 쓰고 내가 이런 럭셔리 차를 사겠다, 럭셔리 하우스에서 살겠다, 한 달에 1억씩을 버는 사람이 되겠다고 주변 사람들에게 선언하는 것이 필요합니다. ដូច្នេះហើយអ្នកទាំងអស់គ្នាត្រូវតែមានសេចក្តីក្លាហានមួយគឺសរសេរនេតិកថាជីវិតថាអ្នកទាំងអស់គ្នាចង់ជិះឡានអ្វីចង់នៅផ្ទះបែបណាចង់ទទួលបានចំណូលប៉ុន្មានក្នុងមួយខែហ្នឹង 그런 선언을 하는 것이 두렵다는 거 제가 잘 알고 있습니다. អ្វីដែលខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាខ្ញុំដឹងថានៅពេលដែលអ្នកទាំងអស់គ្នាចង់និយាយអំពីក្តីសុបិនអ្នកទាំងអស់គ្នាទៅអ្នកដទៃគឺអ្នកទាំងអស់គ្នាតែងតែខ្លាចខ្ញុំដឹងនៅចំណុចនេះ 왜 두렵냐면은 그 얘기를 했다가 안 이루어질까 봐서 두려워하는 겁니다. គឺហេតុអីបានជាខ្លាចនៅពេលដែលយើងនិយាយទៅ
ខ្លាចថាដល់ពេលយើងនិយាយទៅដល់ពេលថ្ងៃក្រោយទៅគឺវាអត់ទទួលបានដូចអ្វីដែលយើងនិយាយនឹងឯង 여러분들이 한 달에 1억을 버는 것은 정말 기분 좋은 일이지만은 여러분들 생각에 그것이 이루어질 가능성은 10%도 안 되고 어떤 사람은 1%도 안 된다고 생각할 수도 있습니다. ខ្ញុំជឿជាក់ថាមានមនុស្សជាច្រើនគាត់ថាការរកចំណូលបាន$10,000ក្នុងមួយខែគឺវាសង្ឃឹមតូចណាស់យ៉ាងហោចណាស់គឺមានសង្ឃឹមតែ1%តែប៉ុណ្ណោះ 여러분 그런데 성공이라고 하는 것은 절대로 100% 가능한 일을 해가지고 성공이라고 할 수가 없습니다. អ្នកទាំងអស់គ្នាខ្ញុំចង់ជម្រាបអ្នកទាំងអស់គ្នាត្រង់ចំណុចនេះថាការដែលមានសង្ឃឹមដែលជោគជ័យហ្នឹងគឺមិនមែនមានសង្ឃឹម100%ទៅជោគជ័យទេគឺសង្ឃឹមតែ1%ក៏យើងអាចជោគជ័យបានដែរ 예. 만약에 여러분들이 한 달에 $300, $500 버는 일을 도전한다고 하면은 성공할 확률이 50% 거의 100%가 될 것입니다. 그렇지만 그거는 달성을 하더라도 성공을 못하는 것입니다. មានន័យថាបើសិនជាអ្នកទាំងអស់គ្នាអាចជោគជ័យជាមួយនឹងប្រាក់ខែ$300 $500នោះមានន័យថាគឺជារឿងមួយដែលអ្នកទាំងអស់គ្នាមិនបាច់ខំកពិតមែនប៉ុន្តែភាពជោគជ័យមិនមែនជាមួយនឹងប្រាក់$500ក្នុងមួយខែនោះទេ 여러분들이 한 달에 $50,000, $100,000를 벌 수 있는 가능성은 10% 1%도 안 될지 모르지만은 그것을 달성해야 하면은 성공자가 되는 것이다 하는 겁니다. ទោះបីជាអ្នកទាំងអស់គ្នាមានសង្ឃឹមតែ1%ដែលថាអ្នកទាំងអស់គ្នាអាចរកចំណូលបាន$50,000ទៅ$10,000ក្នុងមួយខែក៏ដោយប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាច្បាស់ជាមួយនឹងក្តីសង្ឃឹម1%នោះអ្នកទាំងអស់គ្នានឹងទទួលបានជោគជ័យទៅតាមក្តីសង្ឃឹម1%នោះផងដែរ 그래서 성공자는 용기가 있어야 되는 것입니다. ដូច្នេះហើយអ្នកជោគជ័យទាំងអស់ត្រូវតែមានសេចក្តីក្លាហាន 용기라고 하는 것은 두려움을 모르는 것이 아니고 두려움과 맞서는 것입니다. សេចក្តីក្លាហានមិនមែនមានន័យថាយើងមិនខ្លាចអីនោះទេតែសេចក្តីក្លាហានគឺជាការប្រឈមជាមួយនឹងអ្វីដែលជាការខ្លាចរបស់យើងនឹងឯង 여러분들이 한 달에 $50,000, $100,000를 버는 성공자가 정말 될 수 있을까? 못 될지도 모른다는 되지 못할 수 있다는 그런 두려움이 있을 때 그때 용기가 필요한 것입니다. 그 두려움과 맞서서 주변 사람들에게 나는 $50,000, $100,000를 버는 성공자가 되겠다고 선언하는 것이 필요하다는 것입니다. មានថាអ្នកទាំងអស់គ្នាគឺត្រូវការនៅមួយចំណុចនៅពេលដែលអ្នកទាំងអស់គ្នាកំពុងតែភ័យកំពុងតែរួញរាយថាខ្ញុំអាចរកចំណូលបាន$50,000 $10,000ដែរឬទេនោះអ្នកទាំងអស់គ្នាត្រូវតែបង្កើតសេចក្តីក្លាហានប្រកាសប្រាប់គេឯងថានិយាយប្រាប់គេឯងថាខ្ញុំជាអ្នកជំនួយដែលរកចំណូលបាន$50,000ទៅ$10,000ក្នុងមួយខែនឹងឯង 여러분 성공을 하면은 3리치를 달성할 수 있다고 얘기를 합니다. បាទអ្នកទាំងអស់គ្នានៅពេលដែលអ្នកទាំងអស់គ្នាជោគជ័យគឺយើងអាចធ្វើរឿង3បន្ថែមទៀត 머니리치, 프렌드리치, 타임리치를 말합니다. គឺមានថាយើងទទួលបាន3 rich ដែលគាត់បានរៀបរាប់បំបញ្ញមិញហ្នឹងបាទ 예. 여러분 애터미에서 성공하면은 $50,000, $100,000를 벌면은 돈은 정말 충분할 것 같아요. មានន័យថានៅពេលដែលយើងមានចំណូលចាប់ពី$50,000ទៅ$10,000ក្នុងមួយខែហ្នឹងគឺអ្នកទាំងអស់គ្នានឹងឃើញហើយថាតើប្រើប្រាស់ថវិការបស់យើងរកបានយ៉ាងណាដើម្បីជីវិតយើងតែមានសុភមង្គល 혹시 여기 한 달에 나는 $100,000 벌어가지고는 안 되겠다 싶은 분은 빨리 애터미를 포기하고 다른 일을 찾아보시기 바랍니다. ប៉ុន្តែនៅក្នុងអាតូមីគឺយើងរកបានយើងផ្ដល់ចំណូលមួយខែបាន$10,000បើសិនគាត់ថាខ្ញុំបាន$10,000ហើយខ្ញុំចាយមិនគ្រាន់ដែរសូមឲ្យអ្នកទាំងអស់គ្នាចេញពីអាតូមីទៅព្រោះអាតូមីផ្ដល់បានតែ$10,000ក្នុងមួយខែតែប៉ុណ្ណោះ 예, 여러분 애터미에서 성공하면은 정말 많은 친구가 생깁니다. អ្នកទាំងអស់គ្នាខ្ញុំហ៊ានធានានៅពេលដែលអ្នកទាំងអស់គ្នាជោគជ័យនៅអាតូមីអ្នកទាំងអស់គ្នាសម្បូរមិត្តភ័ក្តិណាស់ 이번에 공항에 한 500명 정도가 나오셔가지고 애터미 사과를 부르고 박한기를 연호를 했습니다. នៅថ្ងៃប្រហែលថ្ងៃមុនពេលខ្ញុំមកដល់ប្រទេសកម្ពុជាគឺមានមនុស្សចំនួនជាង500នាក់ច្រៀងបទអាតូមីហើយថែមទាំងហៅខ្ញុំហៅឈ្មោះខ្ញុំខ្លាំងទៀត 예, 물론 모든 나라에서 다 공항에 나오진 않습니다. 캄보디아가 특별하긴 합니다. បាទប៉ុន្តែនៅប្រទេសផ្សេងគឺអត់មានអញ្ចឹងទេប្រហែលជាប្រទេសកម្ពុជាជាប្រទេសពិសេសមួយសម្រាប់ខ្ញុំហើយបាទមានមនុស្សដែលមកទទួលខ្ញុំដូចនេះ 예. 그런데
여러분들이 임페리얼 마스터가 되면은 정말 전 세계에 많은 친구들이 생기고 여러분과 사진 찍고 싶어하는 사람들이 많이 생긴다는 것입니다. នៅពេលដែលអ្នកទាំងអស់គ្នាខ្លាចជា Imperial Master អ្នកទាំងអស់គ្នាទៅដល់ប្រទេសណាក៏ដោយទៅដល់ទីណាក៏ដោយមិនចេះខ្វះទេមិត្តភ័ក្តិអ្នកដែលចង់ថតជាមួយអ្នកទាំងអស់គ្នា 너무 사진 찍지 않은 사람이 많아서 힘들 만큼 많이 생깁니다. ខ្ញុំហ៊ានធានាថាអ្នកទាំងអស់គ្នានឹងអាចហត់ជាមួយនឹងការថតជាមួយអ្នកដែលស្គាល់គ្នាអ្នកទាំងអស់គ្នាតាមរយៈការខ្លាចជា Imperial Master ហ្នឹងឯង 그다음에 세 번째가 타임리시인데 내가 무엇이든 할 수 있고 아무것도 안 할 수 있는 그런 시간에 대한 자유가 있다 하는 것입니다. ហើយអ្នកទាំងអស់គ្នានឹងមានគេហៅថាសេរីភាពផ្នែកពេលវេលាព្រោះថាទោះបីអ្នកទាំងអស់គ្នាធ្វើឬក៏មិនធ្វើអ្នកទាំងអស់គ្នានៅតែមានគេហៅថាចំណូលជាប្រចាំហ្នឹងឯង 오늘 우리 샤론 노즈분들 영상을 보니까 정말 어려운 상황에서 애터미를 만나서 극적으로 가정이 회복됐구나 하는 그런 모습을 보니까 저도 보람을 굉장히 많이 느낍니다. បាទគឺខ្ញុំមានការរំភើបមែនតើហើយក៏ក្តុកក្តួលផងដែរដែលខ្ញុំបានឃើញខ្សែវីដេអូ Sarandro Master ដែលបានចាក់អំបញ្ញមិញថាពួកគាត់ធ្លាប់ជួបការលំបាកហើយពួកគាត់បានងើបក្រោកឡើងវិញតាមរយៈ Atomy ហើយគាត់ជួយគ្រួសារគាត់គឺជារឿងមួយដែលធ្វើឲ្យខ្ញុំមានភាពក្តុកក្តួលនិងសប្បាយចិត្តខ្លាំងមែនតើ 예. 하루 얼마 안 되는 돈을 위해서 아침부터 밤늦게까지 체력이 다 되도록 일을 하더라도 가족이 경제적으로 풍요롭지 못하고 하면은 그 인생은 불행할 수밖에 없다는 것입니다. មានថាបើសិនជាជីវិតយើងខំធ្វើការតាំងពីព្រលឹមទល់ព្រលប់ហើយនៅតែយើងមិនអាចជួយដល់ក្រុមគ្រួសារជាទីស្រឡាញ់របស់យើងបានមានថាជីវិតយើងកំពុងតែជួបការគេហៅថាការលំបាកខ្លាំងហើយ 그런데 여러분 이 시간에 대해서는 여러분들이 부자가 되고 임페리얼이 되고 심지어는 이 애터미 회장에게도 인생의 시간은 그렇게 무한대로 길진 않은 것 같아요. ប៉ុន្តែខ្ញុំចង់ជម្រាបអ្នកទាំងអស់គ្នាថាពេលវេលាគឺយើងដែលយើងមាននឹងគឺដូចគ្នាទាំងអស់ទោះបីជាអ្នកទាំងអស់គ្នាដែលមានតំណែងហើយមិនទាន់មានតំណែងក្តីសូម្បីតែខ្ញុំគឺជាអគ្គនាយកស្ថាបនិករបស់ក្រុម Atomy ក៏មានពេលវេលាមួយដែលគេហៅថានឹងដល់ទីបញ្ចប់ 예. 여기 저보다 젊은 사람들이 훨씬 더 많습니다. 물론 뭐 제가 여러분 나이로 돌아가고 싶다든가 그런 건 아니지만은 어떻든 제 남은 생도 그렇게 길지 않다는 것입니다. ជាក់ស្ដែងនៅទីនេះគឺមានអ្នកដែលមានអាយុក្មេងជាងខ្ញុំច្រើនហើយក៏មានអ្នកអាយុច្រើនជាងខ្ញុំខ្លះក៏ប៉ុន្តែប៉ុន្តែអ្វីដែលខ្ញុំចង់ជម្រាបគឺជីវិតរបស់យើងម្នាក់ៗគឺសុទ្ធតែមានដែនកំណត់ខ្ញុំផ្ទាល់គឺមិនសល់ប៉ុន្មានទេសម្រាប់ជីវិតមួយនេះ 인생은 길어야 100년 안에 끝나게 되어 있습니다. ជីវិតរបស់យើងនៅលើផែនដីយ៉ាងយូរបំផុតហើយខ្ទង់100ឆ្នាំតែប៉ុណ្ណោះ 우리는 100년을 달리는 인생 열차를 타고 가는 사람들입니다. ពួកយើងគឺជាមនុស្សដែលកំពុងតែជិះនៅរថភ្លើងជីវិតដែលមានអាយុត្រឹមតែ100ឆ្នាំ 예. 그 열차가 100년쯤 달리면은 낭떠러지로 떨어지는데 성경에는 거기가 지옥불이라고 되어 있습니다. នៅពេលដែលយើងបញ្ចប់ជីវិតមួយនេះត្រឹម100ឆ្នាំអីចឹងយើងនឹងជួបនឹងគេហៅថាការធ្លាក់បាត់បង់ជីវិតផែនដីធ្លាក់ចូលទៅក្នុងឋានមួយដែលជាឋានមិនគួរគប់ 그런데 우리는 그 열차 안에서 누가 더 많이 가질 것인가 누가 더 좋은 자리에 앉을 것인가를 열심히 다투다가 기차가 어디로 가는지 모르고 살아가는 경우가 많다는 것입니다. ប៉ុន្តែមនុស្សយើងភាគច្រើនដែលរស់នៅលើផែនដីនេះគឺយើងយកពេលវេលាត្រឹមតែ100ឆ្នាំរបស់យើងនេះយកមកឆ្លោះគ្នាដើម្បីទាមទារអំណាចទាមទារនៅគេហៅថាអ្វីដែលជាឥទ្ធិពលដោយមិនដឹងខ្លួនថាយើងនឹងបញ្ចប់ជីវិតនៅថ្ងៃណានឹងឯង 성경에 보면은 창조주 하나님이 사람을 창조하실 때 100년짜리 생명도 계획을 하셨지만은 영원한 생명 그러니까 두 개의 생명을 계획을 하셨다 하는 것입니다. បើសិនជាអ្នកធ្លាប់អានពីព្រះគម្ពីរគឺព្រះគម្ពីរបានសរសេរថាព្រះបានបង្កើតមនុស្សនៅឲ្យអាយុ2គឺអាយុនៅលើផែនដីដែលមានតម្លៃត្រឹមតែ100ឆ្នាំហើយអាយុមួយទៀតគឺជាអាយុអកលជានិច្ច 그래서 우리는 성경에서 얘기하는 두 번째 생명, 영원한 생명, 하나님의 생명을 얻는 것이 이 세상을 살아가는 유일한 목적이라고 얘기할 수 있습니다.
ខ្ញុំគិតថាសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំចង់ឲ្យអ្នកទាំងគ្នាសិក្សាអំពីជីវិតអស់កលជានិច្ចដែលជីវិតជាជីវិតទី2នៅក្នុងគម្រោងរបស់ព្រះជាម្ចាស់ 저는 여러분들이 애터미를 통해서 이 세상에서 살아가면서 노동에 시달리고 물질이 없어서 가난한 그 삶에서 벗어나서 부자가 되시기를 진심으로 바랍니다. ខ្ញុំមានសង្ឃឹមនឹងការរំពឹងយ៉ាងមុខមាំថាអ្នកទាំងអស់គ្នានឹងក្លាយជាអ្នកជោគជ័យក្លាយជាអ្នកមាននិងក្លាយទៅជាអ្នកដែលអាចចែករំលែកបានតាមរយៈជំនួញអាតូមី 한 가지 더 바라는 것이 있다고 하면은 여러분들이 하나님이 주시는 영원한 생명도 받을 수 있기를 바랍니다. ប៉ុន្តែចំណុចទី2ដែលខ្ញុំចង់ឲ្យផ្ដល់ឲ្យអ្នកទាំងអស់គ្នាគឺខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាទទួលបានជីវិតអស់កលជានិច្ចពីព្រះជាម្ចាស់ផងដែរ 오늘 성경 얘기만 계속하다 보면은 밤이 될 수가 있습니다. 그래서 여러분들에게 내일 특별한 복음 사경회가 있다는 것을 안내를 드립니다. ដូច្នេះហើយបើសិនជាខ្ញុំនិយាយអំពីព្រះបន្ទូលនិយាយមកយប់នេះទៀតក៏អត់ចាប់ដែរដូច្នេះខ្ញុំចង់អញ្ជើញអ្នកទាំងអស់គ្នាឲ្យចូលរួមនៅសិក្ខាសាលាពង្រឹងសេចក្តីជំនឿនៅថ្ងៃច័ន្ទទី13ខែកុម្ភៈខាងមុខនេះផងដែរ 예, 월요일 10시부터 프놈펜 바이블 스쿨 우리 그 어린이 바이블 캠프 하는 그곳에서 사경회를 시작을 합니다. គឺយើងនឹងមានការទទួលអាហារផងដែរដែលយើងនឹងចាប់ផ្ដើមចាប់ពីម៉ោង10ព្រឹកដល់ម៉ោង6ល្ងាចនៅសាលាព្រះគម្ពីររាជធានីភ្នំពេញផងដែរ 거기 특별한 강사로 제가 한 분을 모시고 왔는데 닥터윤 어디 계세요? ហើយខ្ញុំក៏បានអញ្ជើញនៅវាគ្មិនពិសេសមួយដើម្បីចែករំលែកនៃសេចក្តីជំនឿជូនដល់អ្នកទាំងអស់គ្នាផងដែរ 예, 현직 의사 선생님인데 애터미의 부사장님으로 오셨습니다. 그분이 내일 첫 시간 강의를 하실 것입니다. គាត់គឺជាសាស្ត្រាចារ្យម្នាក់ពាក់ព័ន្ធជាមួយនឹងការវែកញែកសេចក្តីជំនឿតាមបែបវិទ្យាសាស្ត្រហើយគាត់ក៏ជាអគ្គនាយករងរបស់ក្រុមហ៊ុនអាតូមីផងដែរថ្ងៃច័ន្ទនេះគឺម៉ោងទី1គាត់គឺជាអ្នកវាគ្មិនពិសេសផងដែរ 예, 그 닥터 윤이 있었기 때문에 이 PMC 진료 차량도 지원하게 되고 또 이번에 PMC 애터미 병원 호스피탈도 이 프롬펜에 개설을 하게 된 것입니다. គឺដោយសារតែបុគ្គលដោយសារតែលោកសាស្ត្រាចារ្យនឹងហើយដែលទៅបន្តឲ្យយើងធ្វើពន្ធកិច្ចដោយចែករំលែកតាមរយៈរថយន្តព្យាបាលចល័តក៏ដូចជាមន្ទីរពេទ្យ PMC អាតូមីក៏ដូចជានឹងបន្តពន្ធកិច្ចក៏ដូចជាការចែករំលែកផ្នែកវិទ្យាសាស្ត្រនេះដល់ប្រទេសកម្ពុជាបន្ថែមទៀតផងដែរ 그리고 제가 마지막 시간 1시간 특강이 있습니다. ហើយខ្ញុំក៏មានគេហៅថាមេរៀនពិសេសចែកជូនដល់អ្នកទាំងអស់គ្នាផងដែរនៅថ្ងៃច័ន្ទនេះ 물론 거기 오시는 분들은 제가 사진을 찍어 드립니다만은 사진 찍기 위해서 오시지 마시고 정말 인생의 문제, 죽음의 문제를 해결하기 위해서 그곳에 와주시기 바랍니다. អ្នកដែលអញ្ជើញចូលរួមខ្ញុំនឹងធ្វើការថតរូបជាមួយជាពិសេសផងដែរប៉ុន្តែសូមកុំឲ្យអ្នកទាំងអស់គ្នាគ្រាន់តែមកដើម្បីតែថតរូបសូមមកដើម្បីសិក្សាអំពីជីវិតទី2ដែលជាជីវិតអស់កលជានិច្ចរបស់អ្នកទាំងអស់គ្នាផងដែរ 예. 내일 바이블 캠프에서 여러분 모두를 뵙기를 바랍니다. ខ្ញុំសង្ឃឹមថាខ្ញុំបានជួបអ្នកទាំងអស់គ្នានៅថ្ងៃច័ន្ទទី13ផងដែរ 예. 옥군 សូមអរគុណ ចាសូមអរគុណច្រើនទៅដល់លោកស្ថាបនិកផាក់ហាងហ្គីលដូច្នេះសូមបន្តសំឡេងតែដៃខ្លាំងៗនិងយូរៗជូនទៅដល់លោកទាំងអស់គ្នាផងដែរចាចាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទៅដល់លោកដែលបានធ្វើសន្និកថាចាទៅដល់អស់លោកស្រីអ្នកនាងកញ្ញាផងដែរចាដូច្នេះពេលវេលារបស់យើងក៏បានចាសូមស្ទោរតែដៃឲ្យយូរចាគាត់ទៅដល់កន្លែងតែម្ដងចាសូមស្វាគមន៍ចាទៅដល់រូបលោកទៅដល់ទីកន្លែងចាតែម្ដងចាឲ្យពេលវេលានេះផងដែរគឺជាពេលវេលាដែលយើងបានដល់ទីបញ្ចប់ហើយនេះខ្ញុំក៏សូមសំណូមពរអស់លោកលោកស្រីនាងកញ្ញាចាសូមជួយមើលសម្រាមនៅខាងក្រោមតុហើយសូមយកទៅចោលនៅក្នុងធុងសម្រាម